រុនសួស្តីលោកលោកស្រីនាងកញ្ញាលោកអ្នកនាងកំពុងបើកស្ដាប់ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដោយស៊ូងសុកភារីកម្ពុជាបង្ហាញចំហច្បាស់លាស់មិនគ្រប់គ្រងដល់ឯករាជ្យភាពនៃដែនដីកូសូវូលោកខៀវសុផនប្តឹងសាទុកប្រឆាំងនឹងសាលក្រមតុលាការដំបងខណៈនួនជានៅស្គៀមការសិក្សាមួយបានរកឃើញថាមនុស្សលោកប្រឈមនឹងគ្រោះមហន្តរាយអាកាសធាតុផ្ទុនផ្ទួនក្នុងពេលតែមួយបេក្ខភាពរុស្ស៊ីសម្រាប់តំណែងជាប្រធានប៉ូលីសអន្តរជាតិត្រូវគេនាំគ្នាដំឡើងសម្លេងជំទាស់ RFI នៅក្នុងជំនួបរវាងលោកប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសកម្ពុជានិងលោកនីបូសាស្តេវ៉ានូវិចរដ្ឋលេខាធិការក្រសួងការបរទេសសាក់ប៊ីនៅថ្ងៃទី20ខែវិច្ឆិកាម្សិលមិញនាក្រសួងការបរទេសភិគីសាក់ប៊ីបានលើកឡើងពីការអញ្ជើញលោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅធ្វើទស្សនកិច្ចផ្លូវការនៅសាក់ប៊ីនាឆ្នាំក្រោយដើម្បីរឹតចំណងការទូតរវាងប្រទេសទាំងពីរឡើងវិញក្រៅពីនេះរដ្ឋលេខាធិការនៃប្រទេសសាក់ប៊ីលោកស្តេវ៉ានូវិចក៏បានលើកឡើងពីការជួយរបស់កម្ពុជាដល់សាក់ប៊ីនៅដំណាក់កាលប្រទេសនេះជួបការលំបាកនាទសវត្សរ៍ឆ្នាំ80បន្ថែមពីនេះសាក់ប៊ីក៏បានអរគុណដល់កម្ពុជាដែលបានបង្ហាញជំហរច្បាស់លាស់មិនគាំទ្រដល់ការបំបែករដ្ឋចំពោះដែនដីកូសូវូពីប្រទេសសាក់ប៊ីលោកកេតសុផាន់អ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានថ្លែងប្រាប់អ្នកកាសែតបន្ទាប់ពីជំនួបនោះថារដ្ឋលេខាធិការក្រសួងការបរទេសសាក់ប៊ីគឺបានបញ្ជាក់ថាគឺកម្ពុជានិងសាក់ប៊ីមានទំនាក់ទំនងដ៏ល្អប្រសើរទៅនឹងខាងនយោបាយនៃប្រទេសទាំងពីរហើយអរគុណកម្ពុជាដែលកន្លងមកតែងបានជួយដល់សាក់ប៊ីនៅក្នុងដំណាក់កាលនៃការលំបាកជាពិសេសនៅក្នុងទសវត្សរ៍80ហើយក៏បានសម្ដែងអំណរគុណផងដែរដល់កម្ពុជាដែលតែងតែមានចំហច្បាស់លាស់ចំពោះបញ្ហាកូសូវបាទហើយជាការឆ្លើយតបវិញគឺឯកឧត្តមបញ្ញត្រីបានបញ្ជាក់ថាយើងក្រសួងការបរទេសនឹងឆាប់ៗនេះនឹងបញ្ជូនមន្ត្រីការទូតពីររូបទៅទីក្រុងបែលក្រាដដើម្បីរៀបចំនឹងបន្តឡើងវិញនៅទំនាក់ទំនងការទូតនៃប្រទេសទាំងពីរហើយពាក់ព័ន្ធនឹងបញ្ហាកូសូវនេះគឺកម្ពុជាមានចំហច្បាស់លាស់ណាស់គឺមិនគ្រប់គ្រងទៅដល់ការបំបីរដ្ឋគឺមិនគ្រប់គ្រងដល់ការទទួលស្គាល់នូវឯករាជ្យភាពនៃផ្នែកណាមួយរបស់ប្រទេសអធិបតេយ្យនោះឡើយហើយកម្ពុជាគឺតែងតែបោះឆ្នោតប្រឆាំងបាទក៏បោះឆ្នោតប្រឆាំងចំពោះការដែលកូសូវមានដំណងចង់ចូលចង់ក្លាយជាសមាជិកនៃអង្គការអន្តរជាតិផ្សេងៗហើយនៅឆាប់ៗនេះគឺនឹងមានកិច្ចប្រជុំហៅអន្តរពលកូសូវក៏មានដំណងចង់ចូលក្នុងជាសមាជិកអន្តរពលដែរហើយកម្ពុជាគឺមានចំហច្បាស់ណាស់គឺថាមិនគ្រប់គ្រងទេហើយជាទីបញ្ចប់គឺអាយដាមបញ្ញត្រីក៏ដូចជាគណៈរដ្ឋគូសេប៊ីគឺសង្ឃឹមថានឹងទទួលទស្សនកិច្ចផ្លូវការរបស់អាយដាមបញ្ញត្រីនៅឆ្នាំក្រោយហើយក៏សង្ឃឹមថានឹងមានទស្សនកិច្ចផ្លូវការរបស់សម្ដេចតេជោនៅប្រទេសសេប៊ីនៅឆ្នាំក្រោយដែរខៀវសំផនកាលពីថ្ងៃច័ន្ទតាមរយៈមេធាវីរបស់ខ្លួនបានសម្រេចប្តឹងសាទុកទៅកាន់តុលាការកំពូលនៃសាលាក្តីខ្មែរក្រហមប្រឆាំងនឹងសាលក្រមនៃសំណុំរឿង002វគ្គ2ដែលបានសម្រេចផ្តន្ទាទោសដាក់ពន្ធនាគារអស់មួយជីវិតការប្តឹងជំទាស់នឹងសាលក្រមនេះបានធ្វើឡើងប្រមាណជា4ថ្ងៃបន្ទាប់ពីអង្គជំនុំជម្រះសាលាដំបងនៃសាលាក្តីខ្មែរក្រហមបានប្រកាសសាលក្រមកាលពីថ្ងៃសុក្រសប្តាហ៍មុនដោយសម្រេចឲ្យជន់ជាប់ចោតខៀវសំផននិងនួនជាដែលជាមេដឹកនាំជាន់ខ្ពស់នៃរបបកម្ពុជាប្រជាធិបតេយ្យអាចជាប់ពន្ធនាគារម្នាក់ម្នាក់អស់មួយជីវិតដោយឡែកករណីនួនជាដែលស្ថិតនៅក្នុងសំណុំរឿង002វគ្គ2ដូចគ្នានោះមកទល់ពេលនេះនៅស្ងៀមស្ងាត់នៅឡើយលោកកុងសំអនមេធាវីការពីក្តីលោកខៀវសំផនបានប្រាប់វិសុបារាំងថាយើងប្តឹងហ្នឹងគឺតកតងទៅនឹងបញ្ហា2ទី1តកតងនឹងទម្រង់សាលក្រមសង្ខេបរបស់សាលាដំបងហើយទី2តកតងនឹងការកំណត់បរិឆេទនៃការធ្វើប្តឹងតតុកណាយើងឲ្យមកគភាពសាលក្រមសាលាដំបងនឹងចោលភ្លាមហើយនឹងទី2ក្នុងករណីដែលតុលាការកំពូលបដិសេធអញ្ចឹងយើងសូមឲ្យកំណត់ទៅលើកាសបរិឆេទច្បាស់លាស់សម្រាប់ការធ្វើបណ្ដឹងសាទុកអ
កអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាដែលផុតអាណត្តិលោក William Head នៅព្រឹកថ្ងៃម្សិលមិញបានចូលជួបជំរាបលាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបន្ទាប់ពីលោកត្រូវផុតអាណត្តិនៅកម្ពុជាហើយត្រឡប់ទៅកាន់សហរដ្ឋអាមេរិកវិញនៅក្នុងជំនួបនោះលោក William Head បានស្នើត្រង់ៗទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសូមឲ្យដោះលែងលោកកឹមសុខាប្រធានអតីតគណៈបក្សសង្គ្រោះជាតិនិងអ្នកទោសខាងនយោបាយផ្សេងទៀតវ៉ាន់សុគន្ធាជូនព័ត៌មានគឺនៅក្នុងជំនួបចុងក្រោយជាមួយប្រមុខរដ្ឋាភិបាលកម្ពុជានៅព្រឹកនេះលោកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាជិតផតអាណត្តិ William Head បានលើកទឹកចិត្តឲ្យរដ្ឋាភិបាលកម្ពុជាបន្តកែលម្អចំណងទាក់ទងទ្វេភាគីដែលរួមមានការជំរុញការផ្សះផ្សាជាតិការដោះលែងលោកកឹមសុខានិងអ្នកទស្សនយោបាយដទៃទៀតព្រមទាំងបន្ធូរបន្ថយការរឹតបន្តឹងលើសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយការលើកឡើងរបស់លោក William Head នេះត្រូវបានបញ្ចេញឲ្យដឹងដោយស្ថានទូតអាមេរិកប្រចាំនៅកម្ពុជាតាមរយៈទំព័រ Facebook ផ្លូវការរបស់ខ្លួនជាមួយនឹងការលើកឡើងដូច្នេះលោក William Head ក៏បានកត់សម្គាល់ផងដែរថាលោកមានការលើកទឹកចិត្តដោយសារតែជំហានវិជ្ជមានក្នុងពេលថ្មីៗនេះដែលរួមមានការបន្តឡើងវិញនៃកិច្ចសហប្រតិបត្តិការទាក់ទងទៅនឹងបញ្ហាឆ្លីសឹកនិងជនរជនបាត់ខ្លួនអាមេរិកនៅក្នុងប្រទេសកម្ពុជាដោយឡែកនៅក្នុងសន្និសីទសារព័ត៌មានក្រោយជំនួបនៅព្រឹកមិញនេះលោកកៅកំហ៊ុនរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីមិនបានបង្ហាញឲ្យដឹងពីការឆ្លើយតបរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅកាន់លោក William Head ជុំវិញការស្នើសុំឲ្យដោះលែងលោកកឹមសុខានេះទេក៏ប៉ុន្តែលោកថាលោកនាយករដ្ឋមន្ត្រីបានប្រាប់ទៅលោក William Head ថារដ្ឋាភិបាលកម្ពុជាចង់ឲ្យប្រទេសទាំងពីរបន្តនៃការសន្ទនារវាងគ្នានឹងគ្នាដើម្បីឲ្យយល់គ្នាបានច្រើនលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានកត់សម្គាល់ផងដែរពីការរីកចម្រើននៃទំនាក់ទំនងទ្វេភាគីរវាងកម្ពុជានិងអាមេរិកបើទោះបីមានបញ្ហាខ្លះៗនាពេលកន្លងមកក៏ដោយក្រៅតែពីបញ្ហាទំនាក់ទំនងទ្វេភាគីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានបញ្ជាក់ប្រាប់អគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាផងដែរថាកម្ពុជាមិនអនុញ្ញាតឲ្យមានមូលដ្ឋានយោធាបរទេសណាមួយនៅលើទឹកដីកម្ពុជានោះទេលោកនាយករដ្ឋមន្ត្រីកម្ពុជាបានប្រាប់ទៅលោក William Head កុំឲ្យអាមេរិកមានការងឿងឆ្ងល់និងបារម្ភពីបញ្ហានេះនេះបើតាមការបង្ហាញឲ្យដឹងពីលោកកៅកំហ៊ុនជាការឆ្លើយតបលោកអគ្គរដ្ឋទូតអាមេរិកប្រចាំនៅកម្ពុជាបានទទួលស្គាល់នូវការបញ្ជាក់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះហើយថាការបន្តកិច្ចពិភាក្សាលើបញ្ហានេះគឺមានសារៈសំខាន់កម្ពុជាកំពុងពិចារណាទិញអធំភេកចៈប្រភេទថ្មីទំនើប2គ្រឿងពីប្រទេសរុស្ស៊ីបន្ទាប់ពីអធំភេកចៈទាំង2គ្រឿងម៉ាក May 171A2 និងម៉ាអាន់សាតនេះបានដាក់ឲ្យហោះហើរសារល្បងកាលពីព្រឹកថ្ងៃម្សិលមិញនៅក្នុងពិធីបង្ហាញដែលធ្វើឡើងនៅឯមូលដ្ឋានទ័ពអាកាសក្នុងទីក្រុងភ្នំពេញលោកអបនាយករដ្ឋមន្ត្រីទៀបបាញ់រដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាសង្ឃឹមថាកម្ពុជានឹងអាចប្រើប្រាស់អធំភេកចៈទាំង2គ្រឿងនេះនៅថ្ងៃអនាគតជាសំងៀមមកជម្រាបពីព័ត៌មានអន្តរជាតិវិញដោយនិយាយពីរុស្ស៊ីបេក្ខភាពឧត្តមសេនីយ៍រុស្ស៊ីសម្រាប់ធ្វើជាប្រធានប៉ូលីសអន្តរជាតិអង្គតពលបានបង្កើតឡើងទៅហើយឲ្យមានការលើកឡើងនៃខែលជំទាស់ដែលត្រូវមូស្គូបរិហារថាជានយោបាយរូបនិយកម្មមិនអាចទទួលយកបាននៅថ្ងៃអង្គារម្សិលមិញគឺមួយថ្ងៃមុនដល់ពេលដែល192ប្រទេសសមាជិកត្រូវបោះឆ្នោតជ្រើសរើសចៅហ្វាយថ្មីនៃអង្គការអន្តរជាតិនេះអង្គការដែលតែងចោទរុស្ស៊ីជារឿយៗថាបានប្រើខ្លួនជាឧបករណ៍ទល់នឹងពួកអ្នកប្រឆាំងនយោបាយរុស្ស៊ីសូមស្ដាប់សេចក្តីរាយការណ៍របស់កៅឈីយ៉ាពលនេះពិភពលោកបាត់បង់ចៅហ្វាយចាស់របស់ខ្លួនលោកមេងហុងវេដែលបានចុះចេញពីតំណែងយ៉ាងទន់ហន់មកពីជាប់ចោទនៅប្រទេសចិនស្រុកកំណើតគាត់តាមបទពុករលួយគាត់បានបាត់ខ្លួនក្នុងអាកំបាំងក្រោយពីបានទៅដល់ប្រទេសខ្លួនកាលពីដើមខែតុលារួមប្រជុំជាមហាសន្និបាតតាំងពីថ្ងៃអាទិត្យមកនៅក្រុងឌុយបៃបណ្ដាប្រតិភូអង្គតពលត្រូវជ្រើសរើសប្រធានថ្មីដោយមានការចូលប្រឡូកនៃបេក្ខជន2នាក់គឺប្រធានស្ដីទីបច្ចុប្បន្នលោកគឹមយ៉ុងយ៉ាងនៃប្រទេសកូរ៉េខាងត្បូងនិងមន្ត្រីជាន់ខ្ពស់រុស្ស៊ីលោកអាឡិចសាន់ដ្រាប្រូកបឈុកដែលតាំងពីខែវិច្ឆិកាឆ្នាំ2016មកជាអនុប្រធានអង្គតពលយោងទៅលើប្រភពនៅអង់គ្លេសកាសែត The Times បានអះអាងកាលពីថ្ងៃអាទិត្យថាបេក្ខភាពលោកប្រូកបឈុកអាយុ56ឆ្នាំមានភពសំណាងខ្ពស់ជាងទោះបីតំណែងជាប្រធានត្រូវគេចាត់ទុកជាកិត្តិយសជាងប្រតិបត្តិការក៏ព័ត៌មាននេះបានញ៉ាំងឲ្យពួកអ្នកទីទានវិមានក្រំឡាំងនាំគ្នាបន្លឺសម្លេងខ្លួនខ្លាចក្រែងអង្គការអន្តរជាតិនេះខ្លាយទៅជាឧបករណ៍បម្រើផលប្រយោជន៍ប្រទេសរុស្ស៊ីព្រឹត្តិការណ៍នេះក
ើតឡើងចំពីដែលប្រចាំលោកស្ដីបន្ទោះមូស្គូថាបានបញ្ជូនទីហ៊ានទៅអ៊ុយក្រែនបានជ្រៀតជ្រែកចូលក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកឬបានបំពុលអតីតភ្នាក់ងារចារកិច្ចរុស្ស៊ីឈ្មោះសេរ្ហ្គី ស្គ្រីប៉ាល់ដែលតែងបានលួចយកការពីរុស្ស៊ីឲ្យអង់គ្លេសក្នុងលិខិតចំហផ្សព្វផ្សាយជាសាធារណៈថ្ងៃច័ន្ទសមាជិក4នាក់នៃព្រឹទ្ធសភាអាមេរិកបានអំពាវនាវប្រតិភូនៃ192ប្រទេសសមាជិកអន្តរជាតិឲ្យច្រានចូលបេក្ខភាពរុស្ស៊ីប្រតិកម្មក្រឹមឡង់គឺក្រៀមក្រោះអ្នកនាំពាក្យប្រធាននាយកប្រិយរុស្ស៊ីលោកឌីមីត្រីពេស្កូវថ្ងៃអង្គារបានសម្ដែងការតូចចិត្តចំពោះការលូកដៃពីក្រៅចូលក្នុងការបោះឆ្នោតជ្រើសរើសប្រធានអង្គភូលក្រសួងមហាផ្ទៃរុស្ស៊ីយល់ថាជាការមិនអាចបណ្ដោយឲ្យមានទៅកើតឡើយការប៉ុនប៉ងជាអធិពលទៅលើការបោះឆ្នោតនោះដោយចាត់ទុកជាការមិនអាចទទួលយកបាននយោបាយយុបនីកម្មនៃអង្គការវិទ្យាជីវៈអន្តរជាតិនេះក្នុងចំណោមអ្នកដែលប្រឆាំងបដិបត្តិនឹងបេក្ខភាពរុស្ស៊ីគឺមានទូតជនអង់គ្លេសឈ្មោះ William Browder ដែលធ្លាប់រកស៊ីនៅរុស្ស៊ីហើយរដ្ឋបាលទាំងជាប់ចោទតាមបទគិតពុនរួចទៅអាជ្ញាធររុស្ស៊ីប្រកាសតាមអង្គពូល6លើកទៅហើយឲ្យចាប់ខ្លួនគាត់អ៊ុយក្រែននិងលីទុានីកំញាញ់ដកខ្លួនចេញពីអង្គពូលបើបេក្ខភាពរុស្ស៊ីជាប់ជាប្រធានប៉ូលីសអន្តរជាតិនេះលោក Galagos នាយកក្រុមហ៊ុនរថយន្តបារាំង Renault ត្រូវបានចាប់ខ្លួនពាក់ព័ន្ធទៅនឹងរឿងអាស្រូវកេងបន្លំថវិកាកាលពីថ្ងៃច័ន្ទទី19ខែវិច្ឆិកានៅទីក្រុងតូក្យូនៃប្រទេសជប៉ុន។នាខណៈនោះលោក Gon ត្រូវបានឃុំខ្លួនជាបណ្ដោះអាសន្នដោយអាជ្ញាធរជប៉ុនហើយហេតុការណ៍នេះវាបានបង្កឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្នុងពិភពឧស្សាហកម្មផលិតរថយន្តពិភពលោក។មិនតែប៉ុណ្ណោះនាពេលនេះគេកំពុងតែចោទជាសំណួរថាតើជោគវាសនារបស់នាយកក្រុមហ៊ុនបារាំងដ៏ល្បីរូបនេះនឹងខ្លាយទៅជាយ៉ាងណាកាលពីថ្ងៃច័ន្ទទី19ខែវិច្ឆិកាក្រុមអ្នកស្រាវជ្រាវបានប្រកាសអាសន្នសារជាថ្មីទៀតហើយអំពីគ្រោះមហន្តរាយធម្មជាតិដែលមានចំនួនកាន់តែច្រើននិងកាន់តែកាចសាហាវដែលបាននឹងកំពុងបន្តកើតមាននៅលើពិភពលោកយ៉ាងនេះបន្ថែមលើនេះក្រុមអ្នកស្រាវជ្រាវវិទ្យាសាស្ត្រក៏បានក្រើនរំលឹកទៀតថានៅចុងសតវត្សនេះប្រទេសមួយចំនួននៅលើពិភពលោកក្នុងនោះក៏មានសហរដ្ឋអាមេរិកមួយដែរដែលអាចនឹងប្រឈមនឹងគ្រោះមហន្តរាយអាកាសធាតុច្រើននឹងក្នុងពេលតែមួយអង្គកំអន់ជូនព័ត៌មានបើតាមអ្នកស្រាវជ្រាវគ្រោះធម្មជាតិដែលមានអានុភាពកាន់តែខ្លាំងនឹងកាចសាហាវវាផ្ដើមចេញពីកម្ដៅសីតុណ្ហភាពដែលជាទូទៅឧស្សាហកើតមានជាងគេនៅក្នុងតំបន់ក្ដៅបំរែបំរួននេះវានាំឲ្យមានគ្រោះរាំងស្ងួតកម្ពស់ទឹកកើនខ្ពស់និងភ្លើងឆេះព្រៃឧទាហរណ៍ជាក់ស្ដែងគឺករណីភ្លើងឆេះព្រៃដ៏កាចសាហាវដែលបានសម្លាប់ពលរដ្ឋអាមេរិកនៅក្នុងរដ្ឋកាលីហ្វ័រញ៉ារាប់សិបនាក់នៅពាក់កណ្ដាលខែវិច្ឆិកាឆ្នាំ2018នេះដោយឡែកក្រុមអ្នកស្រាវជ្រាវក៏បានបញ្ជាក់ប្រាប់ទៀតថាបើនៅតំបន់ដែលសម្បូរសំណើមវិញគ្រោះធម្មជាតិអាចនឹងធ្វើឲ្យមានភ្លៀងធ្លាក់កាន់តែច្រើននិងកាន់តែបង្កឲ្យមានទឹកជំនន់លិចលង់ក៏ប៉ុន្តែបើនិយាយដល់តំបន់នៅតាមមហាសមុទ្រវិញការកើនឡើងកម្ដៅផែនដីអាចធ្វើឲ្យមានព្យុះធំៗដែលមានឥទ្ធិពលបំផ្លិចបំផ្លាញកាន់តែខ្លាំងគ្រោះមហន្តរាយធម្មជាតិមានកាន់តែច្រើនកាន់តែញឹកញាប់និងកាន់តែកាចសាហាវនេះក៏ព្រោះតែស្នាដៃរបស់អ្នកណាចម្លើយងាយឆ្លើយនោះទេក្រុមហ៊ុនត្រៃធម្មជាតិដែលកំពុងតែកើនឡើងនេះគឺព្រោះតែស្នាដៃរបស់មនុស្សនេះឯងតាក់ទងនឹងរឿងនេះអ្នកវិទ្យាសាស្ត្របានណែនាំថាហានិភ័យនាថ្ងៃនេះនិងនាថ្ងៃអនាគតប្រកបណាស់គឺវាអាចបំផ្លាញជីវិតនៅលើពិភពលោកយើងបានហើយគេអាចដោះស្រាយបញ្ហាប្រឈមទាំងអស់នោះគឺអាចតាមរយៈការកាត់បន្ថយការបញ្ចេញឧស្ម័នផ្ទះកញ្ចក់ដែលភាគច្រើនបញ្ចេញដោយក្រុមប្រទេសអភិវឌ្ឍន៍គួរជម្រាបជូនផងដែរថាដើម្បីឆ្លើយតបទៅនឹងហានិភ័យបង្កឡើងដោយគ្រោះធម្មជាតិនាពេលបច្ចុប្បន្ននេះក្រុមប្រទេសចំនួន195ប្រទេសតាមរយៈសន្និសីទទីក្រុងប៉ារីស្តីអំពីអាកាសធាតុនាឆ្នាំ2015កន្លងទៅនេះបានចុះហត្ថលេខាព្រមព្រៀងគ្នាដើម្បីធ្វើយ៉ាងណាកុំឲ្យសីតុណ្ហភាពកើនឡើងលើសពី2អង្សាសេតែទោះជាបែបនេះក្តីក្រុមអ្នកជំនាញបានលើកឡើងហើយថាវិធានការនេះនឹងមិនទាន់មានប្រសិទ្ធភាពគ្រប់គ្រាន់នៅឡើយទេដើម្បីអាចទប់ទល់ទៅនឹងគ្រោះមហន្តរាយបង្កឡើងដោយគ្រោះធម្មជាតិដែលមានលក្ខណៈកាន់តែកាចសាហាវដោយសពថ្ងៃនេះយើងបានចាប់ព័ត៌មានអន្តរជាតិដែលនិយាយពីអាប៉ិចនៅប្រទេសប៉ាពូអេស៊ីណូវេគីណេប៉ូលីសនិងទាហានបានលើកគ្នាសម្រុកចូលក្នុងវិមានរដ្ឋសភាដើម្បីទាមទារប្រាក់បន្ថែមបានមកពីការបំពេញការងារនៅក្នុងអំឡុងកិច្ចប្រជុំកំពូលអាប៉ិចកាលពីចុងសប្តាហ៍
អ្នកនាំពាក្យរបស់ប៉ូលីសជាតិប៉ាពូអាស៊ីណូវេហ្គីណេបានបញ្ជាក់ពីហេតុការណ៍នេះនិងថាស្ថានភាពបានស្ងប់ស្ងាត់មកវិញបន្ទាប់ពីក្រុមប៉ូលីសតវ៉ាបានចេញមុខប្រមូលផ្តុំគ្នានៅក្រៅអគាររបស់សភាដើម្បីទាមទារដំណោះស្រាយពីរដ្ឋាភិបាលជាបារាំងអន្តរជាតិ AFE 92 MHz នៅភ្នំពេញនិងសៀមរាប 94.5 MHz នៅបាត់ដំបងកំពង់ចាមនិងក្រុងព្រះសីហនុលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាបន្តទៀតនេះលោកអ្នកនេះនៅបានតាមដានស្ដាប់នៅនីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលបានសំណប់មានសេចក្តីរាយការណ៍ពីពិធីបុណ្យអុំទូកព្រឹត្តិការណ៍រត់ជាន់គ្នាស្លាប់នៅស្ពានកោះពេជ្រនៅតែជាមេរៀនដែលមិនអាចបំភ្លេចបាននាយកទេសនាព្រឹត្តិការណ៍ពិភពលោកឈឹមបុផាសូមចូលខ្លួនមកនិយាយអំពីរបាយការណ៍មួយបង្ហាញថាអាមេរិកអាចពិបាកនឹងឈ្នះបើសិនធ្វើសង្គ្រាមជាមួយចិនឬរុស្ស៊ីក្រុមមតិលោកអ្នកនេះបានស្ដាប់នៅនាយកទេសនាសារព័ត៌មានដែលរៀបចំជូនដោយអេងគីមហុងហើយចុងបញ្ចប់គឺជានាយកជីវិតជោគជ័យរបស់អឹងប៊ុនថនព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនៅថ្ងៃទី21ខែវិច្ឆិកានេះគឺជាថ្ងៃទី1នៃព្រះរាជពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសំពះព្រះខែរយៈពេល3ថ្ងៃដែលរៀបចំឡើងនៅរាជធានីភ្នំពេញនៅក្នុងអំឡុងពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យជាតិដ៏ធំនៅទន្លេចតុមុខនេះអាជ្ញាធរបានត្រៀមកម្លាំងជាង 10,000 នាក់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់ប៉ុន្តែយ៉ាងណាក៏ដោយព្រឹត្តិការណ៍នៃការរត់ជាន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពីឆ្នាំ2010នៅតែជាមេរៀនដែលមិនអាចបំភ្លេចបានសម្រាប់ប្រជាពលរដ្ឋនិងអាជ្ញាធរទីក្រុងភ្នំពេញដូច្នេះតើអាជ្ញាធរគួរមានវិធានការយ៉ាងណាដើម្បីបង្ការហានិភ័យកុំឲ្យមានហេតុការណ៍អាក្រក់បែបនេះកើតឡើងជាថ្មីសូមស្ដាប់សេចក្តីរាយការណ៍របស់វ៉ាសំណាប់ទាំងកម្លាំងសម្រាប់ការពារទាំងកម្លាំងសម្រាប់សង្គ្រោះទាំងកម្លាំងឬក៏កិច្ចការក្នុងការធ្វើកិច្ចអន្តរាគមន៍យើងបានត្រៀមលក្ខណៈរួចជាស្រេចទៅជាមួយជំនួយខាងដើមក្នុងចំណោមចំនួនកម្លាំងរបស់យើងជាង 10,000 នាក់នេះហើយទាំងមជ្ឈបាយសំស្របគ្រប់គ្រាន់រួចហើយនេះគឺយើងធានាបានថាកិច្ចការពារកិច្ចសង្គ្រោះក៏ដូចជាកិច្ចអន្តរាគមន៍ផ្សេងផ្សេងនឹងត្រូវបានចាត់ចែងការបានតាមពេលវេលាសម្រាប់ពិធីប្រតិទិនរបស់យើងទាំងមូលបាទអញ្ញាធិបតីក្រុងភ្នំពេញបានអះអាងថាខ្លួននឹងដាក់ពង្រាយកងកម្លាំងប្រមាណ73,000 នាក់ដើម្បីការពារសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងឱកាសនៃប្រារព្ធពិធីបុណ្យអុំទូកបណ្ដែតប្រទីបអអំបុកនិងសម្ពែព្រះខែក្នុងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី21វិច្ឆិកានេះតទៅនេះមិនទាន់គិតដល់កម្លាំងផ្សេងៗទៀតដែលជាយុវជនស្ម័គ្រចិត្តមកពីក្រុមផ្សេងៗនៅក្នុងការរៀបចំសន្តិសុខសណ្ដាប់ធ្នាប់នៅក្នុងប្រារព្ធពិធីបុណ្យអុំទូករយៈពេល3ថ្ងៃនៅក្នុងទីក្រុងភ្នំពេញបើតាមអ្នកនាំពាក្យសាលាក្រុងភ្នំពេញកងកម្លាំងទាំងនេះនឹងចុះអន្តរាគមន៍ភ្លាមៗបើមានហេតុការអាក្រក់ៗកើតឡើងនៅក្នុងប្រតិភិទីបុណ្យរយៈពេល3ថ្ងៃនេះប៉ុន្តែអ្នកធ្វើការងារផ្នែកសង្គមបានលើកឡើងថាចំនួនកងកម្លាំងដ៏ច្រើនមិនមែនជាបញ្ហានោះទេប៉ុន្តែអ្វីដែលជាបញ្ហាតើពួកគេនឹងអន្តរាគមន៍បានលឿនប៉ុណ្ណានិងមានប្រសិទ្ធភាពយ៉ាងណាដើម្បីឆ្លើយតបនឹងហេតុការណ៍ផ្សេងៗដើម្បីជៀសឲ្យផុតពីព្រឹត្តិការណ៍នៃការរត់ជាន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពី8ឆ្នាំមុនជាព្រឹត្តិការណ៍ដែលបានបណ្ដាលឲ្យមនុស្សជាង300នាក់បានស្លាប់បាត់បង់ជីវិតនិងជិត400នាក់បានរងរបួសនេះបើតាមការលើកឡើងរបស់លោកស្រីធីដាខឺនាយិកាអង្គការសិលការកម្ពុជាហេតុការណ៍ដ៏រន្ធត់ដែលកើតមានឡើងកន្លងមកគឺកើតឡើងដោយសារការរៀបចំដាក់ទីតាំងកន្លែងអត់ត្រូវហើយនឹងស្ពានហ្នឹងវាដាក់ព្រាមមនុស្សច្រើនពេកណាដល់អញ្ចឹងទៅវាស្ទះនៅក្នុងកន្លែងទៅហ្នឹងប៉ុន្តែលោកមេតមីភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញបានឆ្លើយតបពាក់ព័ន្ធជាមួយនឹងការងារសន្តិសុខសុខភាពនេះក្នុងនាមគណៈជាកាយភាពរដ្ឋបាលភ្នំពេញជាបានធ្វើការគិតគូររៀបចំកសាងផែនការមួយច្បាស់លាស់ដោយមានការគិតគូរអំពីកម្លាំងដែលត្រូវដាក់ពង្រាយសម្រាប់ការងាររដ្ឋសន្តិសុខសុខភាពក្នុងចំនួនជាមួយនឹងមជ្ឈបាយក្នុងចំនួនមួយសំស្របរួចរាល់ហើយអញ្ចឹងការកសាងផែនការនិងចតានុវត្តនេះគឺបានត្រៀមលក្ខណៈរួចជាស្រេចសម្រាប់ជូនទៅដល់បងប្អូនជាប្រពៃយើងលោកសនជ័យប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពសង្គមនិងជាអ្នកខ្លំមើលសង្គមកម្ពុជាធម្មតាទេអាជ្ញាធរគេចេះតែប្រកាសថាគេត្រៀមបំរុងនេះត្រៀមបំរុងនោះវិធានការនេះវិធានការនោះណាប៉ុន្តែយើងសូមឲ្យវិធានការនោះវាខ្លាយទៅជាការអនុវត្តជាក់ស្ដែងសូមឲ្យមានការថា
ពេលមានបញ្ហាទៅការបង្ការខ្ញុំពីផែនការបង្ការនេះគេតែមានច្រើនណាប៉ុន្តែទៅពេលមានបញ្ហាទៅគេមានអាចថាបញ្ហានៅតែកើតឡើងដដែលអញ្ចឹងនេះជាចំណុចដែលយើងដាស់តឿនក្រានរំលឹកទៅដល់អ្នកការពារសមាជិកអ្នកការពារសមាជិកដែលការពារការចូលរួមពិធីបុណ្យជាតិរបស់ពលរដ្ឋកម្ពុជាដែលគេមើលឃើញថាភាគច្រើនគឺអ្នកមកពីបណ្ដាខេត្តហ្នឹងលោកមេតមានភក្តីបន្ថែមជាបទពិសោធន៍យើងត្រូវយុវជនស្វែងយល់អំពីបទពិសោធន៍នៃព្រឹត្តិការណ៍បទពិសោធន៍នៃការរៀបចំចាស់ដើម្បីដកស្រង់ទាំងបទពិសោធន៍ល្អទាំងបទពិសោធន៍មិនល្អសម្រាប់យកមកឆ្លុះបញ្ចាំងហើយធ្វើការត្រៀមលក្ខណៈដើម្បីកែតម្រូវឬក៏ត្រៀមលក្ខណៈដើម្បីទប់ស្កាត់សម្រាប់ពិធីបុណ្យផ្សេងផ្សេងទៀតឆ្នាំនេះជាពិការដែលយើងបានត្រៀមលក្ខណៈមួយក្នុងចំណោមពិការផ្សេងផ្សេងនេះគឺការពង្រីកទីតាំងក្នុងថៃយើងមានការពង្រីកក្នុងទីតាំងធំធំ5កន្លែងមានដូចជាក្នុងមជ្ឈមណ្ឌលទីពណ៌និងសន្និបាតកោះពេជ្រមាននៅសួនមុខវត្តកតុមមាននៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំមាននៅក្រៅខាងកើតនៅក្នុងតំបន់ដែលកលាករចំណោះទូស្នាក់នៅក៏ដូចជានៅសួនព្រះនាងកញ្ញាបារមីឬក៏នៅក្នុងតំបន់ជុំវិញការសុខាការរៀបចំដូចនោះគឺដើម្បីទីមួយក៏បង្កលក្ខណៈងាយស្រួលជូនដល់ប្រជាប្រដ្ឋរបស់យើងលោកដែលអញ្ជើញនៅក្នុងតំបន់នៅប៉ែកខាងណាលោកអាចអញ្ជើញមកសប្បាយរីករាយនៅក្នុងតំបន់ប៉ែកខាងនោះតែម្ដងកលាករចំណោះទូរបស់យើងស្នាក់នៅបាត់ប្រណាំងអំទូកចាប់ក៏តោះកម្លាំងហូបបាយហូបទឹកចាប់លោកអាចបន្តជាមួយនឹងការកំសាន្តនៅកាត់គុំតន្ត្រីជាមួយសិល្បករសិល្បករនេះនៅតំបន់ដែលលោកស្នាក់នៅតតែម្ដងហើយការងារទី2នេះហើយគឺជាយុទ្ធសាស្ត្រក៏ជាវិធីសាស្ត្រក្នុងការផ្ដល់ភាពងាយស្រួលទៅដល់ការរក្សាសន្តិសុខសុវត្ថិភាពបញ្ជាក់នៅបញ្ហាផ្សេងៗដែលកើតចេញពីការប្រមូលផ្ដុំប្រជាប្រដ្ឋនេះច្រើនខុសពីកម្រិតដែលយើងអាចគ្រប់គ្រងបានជាងព្រោះដូចនេះយើងដែលបានថាបងប្អូនយើងនៅតែបន្តការសប្បាយរីករាយហើយរក្សាបាននៅសុវត្ថិភាពជាចំណែកមួយក្នុងផែនការរបស់យើងផងដែរប្រតិភិទីបន់អំទូកបណ្ដាយប្រតិបអអំបុកនិងសំពះប្រខែឆ្នាំ2018នេះនឹងចាប់ផ្ដើមពីថ្ងៃទី21ដល់ថ្ងៃទី23វិច្ឆិកានៅក្នុងអំឡុងរយៈពេល3ថ្ងៃនៃប្រតិភិទីបន់នេះមន្ត្រីរដ្ឋាភិបាលកម្ពុជារំពឹងថាមនុស្សប្រមាណជា3លាននាក់នឹងសម្រុកចូលមកទីក្រុងភ្នំពេញដើម្បីទស្សនាការប្រណាំងទូកនៅទន្លេចតុមុខនិងទស្សនាការប្រគំតន្ត្រីឬលេងល្បែងកំសាន្តនានាដែលធ្វើឲ្យចំនួនមនុស្សមានការកកកុញច្រើនតាកតងនឹងចំនួនមនុស្សដ៏ច្រើននេះអ្នកធ្វើការងារផ្នែកសង្គមបានអភិវនីអាញាធរត្រូវប្រុងប្រយ័ត្នជាប់ជានិច្ចដើម្បីបញ្ជៀសកុំឲ្យកើតមាននៅហេតុការណ៍រត់ជន់គ្នាស្លាប់នៅស្ពានកោះពេជ្រកាលពីឆ្នាំ2010លោកស្រីធីដាខើខ្ញុំថាបញ្ហានៅក្នុងការរៀបចំឲ្យស្ទង់ឲ្យចលាយមិនត្រូវទៅនៅចិត្តកន្លែងស្ពានដែលមនុស្សដើរទេហើយស្ពានដែលមនុស្សដើរត្រូវរៀបចំឲ្យមនុស្សមើលការខុសត្រូវត្រឹមត្រូវពីរឿងថាមានកន្លែងណាទៅកន្លែងណាមកកុំឲ្យដើរប្រជាទីគ្នាពីព្រោះយើងមានទម្លាប់មិនសូវល្អពីរឿងចេះតែពីចង់ទៅមុខត្រង់ថាឆ្វេងច្បាប់នេះយើងអត់មើលអញ្ចឹងទៅជារឿងបញ្ហាមួយសំខាន់កន្លែងទៅហ្នឹងគឺធ្វើការអប់រំដល់ប្រជាពលរដ្ឋតាមផ្លូវសាធារណៈផ្សេងៗលោកសំជ័យចំនួនឡើងជាបញ្ហាហើយប៉ុន្តែបញ្ហាថាតើភាពកម្មការមើលគ្រប់ជ្រុងជ្រោយវានៅតែជាបញ្ហាខ្វះចន្លោះឬមើលក៏ជាចំណុចដែលត្រូវបំពេញបន្ថែមអញ្ចឹងរឿងសំខាន់គឺចំនួនហើយនិងគុណភាពនៃការបំពេញការងារវាជាអ្វីដែលយើងយកចិត្តទុកដាក់នៅក្នុងការតាមដានលោកពិនិត្យមើលទាំងអស់គ្នាបាទរៀបចំឲ្យបានល្អបង្រៀនប្រជាពលរដ្ឋចាប់ផ្ដើមបង្រៀនប្រជាពលរដ្ឋនៅចំណុចសំខាន់តាមទូតាមរយោហើយនឹងបង្រៀនកងរក្សាសន្តិសុខហ្នឹងឲ្យគាត់ជួយអំពីទូនីតិនិងជំនាញដែលគាត់ត្រូវមានដើម្បីនឹងជួយជៀសវាងជួយបញ្ជាក់នៅបញ្ហាអកដោយដែលយើងមានការពិនិត្យមុនទាំងស្ទះចរាចរណ៍ទាំងស្ទះមនុស្សនិងគ្រោះថ្នាក់ក្រុមមនុស្សដើរជាន់គ្នាចា៎លោកមេតមានភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញមិនសម្រាប់តែជាវិស័យសម្រាប់ឆ្នាំនេះទេតែបើទៅជារៀងរាល់ឆ្នាំជារៀងរាល់តែមានព្រឹត្តិការណ៍តូចធំឬក៏ពិធីបុណ្យហើយជាពិសេសប្រតិពិធីបុណ្យអំទូកដែលជាបុណ្យជាតិរបស់យើងដ៏ធំមួយក្នុងចំណោមបុណ្យជាតិផ្សេងៗផងដែរនោះគឺរដ្ឋបាលរាជធានីភ្នំពេញតែងតែយកចិត្តទុកដាក់
្នុងនាមគណៈបញ្ជាការឯកភាពរដ្ឋបាលភ្នំពេញដែលយើងមានស្នងការដ្ឋានកោបារីភ្នំពេញយើងមានបញ្ជាការដ្ឋានកងរាជវថាទីភ្នំពេញក៏ដូចជារដ្ឋបាលខណ្ឌកណ្ដាលទី2និងមន្ទីរទាំងអស់ជាចំណោះនេះជាស្នាធិការជូនគណៈបញ្ជាការនេះយើងតែជាដាក់ទឹកគូអព្ភថាបញ្ហាសន្តិសុខសុវត្ថិភាពនេះជាចំណាយធំមួយដើរទន្ទឹមគ្នាជាមួយនឹងការធ្វើយ៉ាងណាឲ្យពិធីរបស់យើងនឹងមានភាពសប្បាយរីករាយអញ្ចឹងទេរាល់តែឆ្នាំមិនមែនតែឆ្នាំនេះទេគាត់ថាពីបរិបត្តិមួយឆ្នាំទៅមួយឆ្នាំមួយពេលទៅមួយពេលការកសាងផែនការការគិតគូរមានលក្ខណៈអាប់ដេតមានលក្ខណៈប្រសើរបន្ថែមទៀតមានការដកស្រង់អញ្ចឹងពីបទពិសោធន៍ក្នុងឆ្នាំចាស់ចាស់មកយើងធ្វើការគិតគូរធ្វើយ៉ាងម៉េចឲ្យការរក្សាសុវត្ថិភាពជួយបងប្អូនជីវិតយើងនេះមានគឺល្អប្រសើរលោកស្រីធីដាខើចឹងតែបញ្ហាដែលកើតមានឡើងទាំងអ្នករៀបចំទាំងកងខ្សត្រិយសុខទាំងប្រជាពលរដ្ឋខ្លួនឯងក៏ត្រូវតែមានការអប់រំបណ្ដាក្រុមត្រីដែរចា៎តែបើស្ពានណាថាឲ្យទៅអត់ឲ្យមកស្ពានណាដែលឲ្យក៏ឲ្យវាជន់គ្នាអញ្ចឹងឲ្យដូចយើងមើលស្រាប់ហើយកាលណាយើងជិះឡានកាលណាទៅចង្អៀតខាងមុខគឺគ្នាយើងជិះឡានត្រឹមតែជិះទៅខាងឆ្វេងដៃអញ្ចឹងទៅធ្វើឲ្យអ្នកនៅខាងឆ្វេងអ្នកមកស្ដាំដៃពីខាងមុខមករួចទេចា៎ចាំទៅធ្វើឲ្យវាស្ទះទៅបលានគ្រាន់តែវាស្ទះទៅមុខមិនរួចបណ្ដោះឲ្យមនុស្សគឺរុញច្រានគ្នាចឹងទៅបញ្ហាកើតមានឡើងនោះគឺដោយសារការរុញច្រានគ្នាហ្នឹងអ្វីដែលយើងឃើញបាត់ពិសោធន៍គឺនៅពេលដែលមានបញ្ហាភ្លាមឃើញវត្តមានមនុស្សសំខាន់ថាមនុស្សលំដាប់ VIP មានវត្តមាននៅទីនោះដែរដល់អញ្ចឹងទៅធ្វើឲ្យគេហៅថាសវត្តិចមួយចំនួនក៏ចាប់អារម្មណ៍ទៅលើតែវត្តមានរបស់ VIP នេះទេមនុស្សសំខាន់ដែរហ្នឹងពេលខ្លះក៏ឃើញថាមិនបានជួយឲ្យបានឲ្យបានទាន់ពេលទៅលើអ្នកដែលកំពុងរងគ្រោះអានឹងបាត់ពិសោធន៍មុនចឹងទៅវិធានការជួយបន្តនេះគឺជារឿងចាំបាច់ត្រូវតែបង្ការរឿងទី2គឺអាជ្ញាធរត្រូវពិនិត្យមើលតាមមើលជាការតាមមើលមិនឲ្យមានការជុំជុំណាដែលមានលក្ខណៈជំនុំច្រើនព្រោះឲ្យលើច្រើនខ្លាយលោកងាយនឹងកើតជារឿងភ័យរន្ទាន់គេក្លាប់ហើយរឿងទី3ហ្នឹងគឺជាការផ្នែកសុខាភិបាលដូចជាមានរថយន្តឡានពេទ្យអាំប៊ូឡិនឡាន6បាទនេះឡានពេទ្យនោះទៅប្រងព្រៀតដែរសម្រាប់ការការពារហានិភ័យដូចជាការដួលស្លាប់ការជួបផ្ទះនៅហេតុការមិនល្អសម្រាប់អ្នកជនដែរសំខាន់ហ្នឹងហើយជាមួយគ្នានោះដែរយើងចង់ឃើញការរៀបចំពិធីទាំងមូលត្រូវមានការប្រុងប្រយ័ត្នដូចជាឆ្នាំមុនមានករណីបាញ់កំជ្រួចហើយបានបណ្ដាលឲ្យមានមនុស្សស្លាប់ដែរអញ្ចឹងអតិថិភាពនេះវាជាមេរៀនដែលយើងចង់ឃើញថាយកមេរៀនមកជាបទពិសោធន៍សម្រាប់បង្ការកុំឲ្យរឿងអាក្រក់ហ្នឹងវាកើតឡើងទៀតចាលោកវាប្រសាហ្នឹងត្រូវឯងដូចខ្ញុំនិយាយអញ្ចឹងអាជ្ញាធរហ្នឹងតន្តែយកមកបង្រៀនហើយរៀបចំគ្នាឲ្យមានសណ្ដាប់ធ្នាប់ដឹងខ្លួនឯងនៅក្នុងពួកអាជ្ញាធរខ្ញុំដូចអត់ទាន់បានលើសូការបង្រៀនអំពីការជំនះមនុស្សឬមកការទុកទោសកុំឲ្យមានគ្រោះថ្នាក់នេះទេលើតែសូការបង្រៀនដើម្បីទុកទោសជាមួយពួកបាតកោចឹងទេខ្ញុំអត់បានលើសូអំពីការទុកទោសជាមួយនឹងរឿងបញ្ហាដែលកើតមានឡើងដោយការមិនដាក់ប្រសាមុនជាមួយនឹងនឹងកោះពេជ្រនេះចា៎ខ្ញុំគឺជាមិនមានយោបល់អីច្រើនសម្រាប់ឆ្លាឆ្លងជាមួយនឹងការលើកឡើងរបស់បុគ្គលឬក៏ស្ថាប័នណាមួយទេគ្រាន់តែយើងត្រូវបន្តនៅទំនុកចិត្តបន្តនៅកម្លាំងចិត្តក៏ដូចជាសេចក្តីទុកចិត្តខ្ពស់ទៅដល់អាជ្ញាធរកងកម្លាំងរបស់យើងដែលលោកខិតខំបំពេញភារកិច្ចក្នុងភាពទទួលត្រូវទាំងកម្លាំងរបស់នគរបាលជាតិក៏ដូចជាកម្លាំងកងរាជវថាក៏ដូចជាកម្លាំងកិច្ចការផ្សេងៗទៀតដែលលោកចូលរួមក្នុងការរៀបចំពិធីនេះអញ្ចឹងទេជាសារចុងក្រោយនោះគឺមានតែបងប្អូនជាតិរបស់យើងត្រូវមានទំនុកចិត្តទៅលើអាជ្ញាធរទៅលើសមត្ថកិច្ចរបស់យើងដែលត្រៀមលក្ខណៈរួចក៏អស់ហើយអ្វីដែលបងប្អូនរបស់យើងគ្រាន់តែនេះហ្នឹងគឺគ្រាន់តែចូលរួមដោយការសប្បាយរីករាយកុំជួយបារម្ភអំពីហេតុការណ៍អ្វីកើតឡើងក្នុងពិធីនេះខាងមុខសូមបញ្ជាក់ថាប្រតិភិទីបនអំទូបណ្ដៃប្រតិអអំបុកនិងសំពេះប្រខែនៅឆ្នាំ2018នេះបានចាប់ផ្ដើមពីថ្ងៃទី21វិច្ឆិកានេះតទៅហើយនឹងបញ្ចប់នៅថ្ងៃទី23វិច្ឆិកាគេរំពឹងថាប្រជាពលរដ្ឋជាង3លាននាក់នឹងចូលរួមទស្សនាពិធីបនជាតិនិងប្រពៃណីសាសនាប្រចាំឆ្នាំដ៏ធំមួយនេះកម្មវិធីនេះសហការឧបត្ថម្ភដោយតែសុខភាពគីរំតែសុខភាពគីរំផលិតពីកញ្ចុំផ្កាម្រេចកម្ពុជានិងមានច្រើនប្រភេទជួយបញ្ចេញជាតិពុល
ជួយលើកកម្លាំងជួយសម្រកទម្ងន់ជួយឲ្យសម្រានលក់ជួយរំលាយអាហារជួយថ្លើមនិងជួយឲ្យបង្កើនទឹកដោះសម្រាប់ស្ត្រីបំបើកូនតែសុខភាពគីរំទទួលបានកម្មសិទ្ធិបញ្ញានៅប្រទេសបារាំងនិងអន្តរជាតិសាកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ010 816 222និង011 816 222គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុ LOLC LOLC មានផ្ដល់សេវាប្រាក់កម្ចីសេវាប្រាក់បញ្ញាសន្សំនិងសេវាបង់រំលោះពិសេសអតិថិជនប្រាក់កម្ចីរបស់ LOLC ទាំងអស់អាចបង់ប្រាក់កម្ចីតាមរយៈភ្នាក់ងារវិញភ្នាក់ងារ True Money ឬភ្នាក់ងារលេខហួវេលុយដោយមិនអស់កម្រៃសេវា LOLC គំនិតទីចម្រើនសាលារៀនអន្តរជាតិអាមេរិកជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតលើគុណភាពវិន័យនិងសេវាកម្ម AIS ជាសាលាដែលទទួលបានពានរង្វាន់អន្តរជាតិច្រើនជាងគេនិងសាជីវកម្មរីណៃជប៉ុនមានអាយុកាលជិត100ឆ្នាំមានជំនាញផលិតម៉ាស៊ីនទឹកក្តៅនិងចង្ក្រានជាប់លេខ1នៅប្រទេសជប៉ុនអាចជឿដំណឹងរាយតាមដេប៉ូក្នុងក្រុងភ្នំពេញនិងខេត្តនានាឬតាមរយៈទូរស័ព្ទលេខ012 354 945ទស្សនៈព្រឹត្តិការណ៍ពិភពលោកឧត្តមភាពរបស់កងទ័ពអាមេរិកដែលជាសសរគ្រឹះសំខាន់បញ្ជាក់ពីឥទ្ធិពលនិងមហាអំណាចយោធារបស់អាមេរិកនៅក្នុងពិភពលោកកំពុងតែធ្លាក់ចុះខ្លាំងដល់កម្រិតមួយគួរឲ្យគ្រោះថ្នាក់លទ្ធភាពរបស់អាមេរិកដើម្បីការពារសម្ព័ន្ធមិត្តប្រទេសដៃគូឬក៏ការពារផលប្រយោជន៍សន្តិសុខអាមេរិកខ្លួនឯងកំពុងតែធ្វើឲ្យគេសង្ស័យពលគឺអាមេរិកអាចពិបាកនឹងឈ្នះឬក៏អាចចាញ់ក៏ថាបានបើសិនជាអាមេរិកត្រូវប្រយុទ្ធធ្វើសង្គ្រាមជាមួយចិនឬក៏រុស្ស៊ីនេះបើតាមរបាយការណ៍របស់គណៈកម្មការយុទ្ធសាស្ត្រការពារជាតិសម្រាប់អាមេរិកដែលចេញផ្សាយកាលពីថ្ងៃពុធសប្តាហ៍មុនសូមស្ដាប់បទអន្តរាគមន៍របស់ឈីមូផាគណៈកម្មការយុទ្ធសាស្ត្រការពារជាតិដើម្បីអាមេរិកគឺជាក្រុមអ្នកជំនាញខាងផ្នែកសន្តិសុខដែលសភាអាមេរិកបានបង្កើតឡើងកាលពីឆ្នាំមុនដើម្បីសិក្សាពិនិត្យមើលឡើងវិញពីសមត្ថភាពរបស់កងទ័ពអាមេរិកក្រុមអ្នកជំនាញខាងផ្នែកសន្តិសុខជាតិអាមេរិកនេះត្រូវបានបង្កើតឡើងនៅមុនពេលដែលក្រសួងការពារជាតិអាមេរិកត្រូវបង្ហាញផែនការយុទ្ធសាស្ត្ររបស់ខ្លួនសម្រាប់អនាគតកងទ័ពអាមេរិកនៅពេលក្រុមអ្នកជំនាញកោតសរសើរផែនការយោធារបស់រដ្ឋមន្ត្រីការពារជាតិលោក James Mattis ដែលផ្ដោតសំខាន់យកចិននឹងរុស្ស៊ីជាសត្រូវគំរាមកំហែងសន្តិសុខជាតិអាមេរិកនោះនៅក្នុងរបាយការណ៍កម្រាស់98ទំព័រដែលជាលទ្ធផលនៃការវិភាគសិក្សាអរិយពេល1ឆ្នាំអ្នកជំនាញខាងផ្នែកសន្តិសុខជាតិដែលមានគ្នា12នាក់បានទាញសញ្ញាអាសន្នពីការធ្លាក់ចុះនៃលទ្ធភាពហើយនិងសមត្ថភាពយោធារបស់អាមេរិកដើម្បីការពារសម្ព័ន្ធមិត្តឬក៏ដើម្បីការពារផលប្រយោជន៍ផ្ទាល់របស់អាមេរិកតាមរបាយការណ៍របស់អ្នកជំនាញខាងលើអាមេរិកគឺអាចមានជនរងគ្រោះស្លាប់ច្រើននៅក្នុងការប្រយុទ្ធទៅថ្ងៃអនាគតដោយសារតែខ្វះសមត្ថភាពហើយនឹងការចុះរួមថយនៃយុទ្ធសាស្ត្រធ្វើសង្គ្រាមនៅចំពោះមុខចិនហើយនឹងរុស្ស៊ីកងទ័ពអាមេរិកគឺអាចពិបាកនឹងឈ្នះឬក៏អាចចាញ់សង្គ្រាមតែម្ដងជាមួយនឹងចិនឬក៏រុស្ស៊ីអ្នកជំនាញបានសង្កត់ធ្ងន់ទៅលើនិន្នាការសំខាន់ចំនួន6ដែលធ្វើឲ្យកងទ័ពអាមេរិកត្រូវប្រឈមទៅនឹងបរាជ័យធ្ងន់ធ្ងរបើសិនជាអាមេរិកត្រូវធ្វើសង្គ្រាមជាមួយចិនឬក៏រុស្ស៊ីទី1គឺការវិលត្រឡប់មកវិញនៅប្រទេសមហាអំណាចយោធាក៏ប៉ុន្តែផ្ដាច់ការដោយជាចិននិងរុស្ស៊ីដែលធ្លាប់ជាគូសត្រូវរបស់អាមេរិកនៅក្នុងសម័យសង្គ្រាមត្រជាក់ទី2គឺការពង្រឹងសមត្ថភាពយោធារបស់ក្រុមប្រទេសដែលជាសត្រូវរបស់អាមេរិកនៅក្នុងតំបន់ដូចជាអ៊ីរ៉ង់ហើយនិងកូរ៉េខាងជើងជាដើមទី3គឺការកើនឡើងនៃការគំរាមកំហែងរបស់ក្រុមជីហាតទី4គឺសត្រូវរបស់អាមេរិកថ្មីនេះចេះបង្កើតតំបន់ប្រភេទដែលកាន់តែសាហាវជាមុនតំបន់ប្រភេទនេះគឺចង់សម្ដៅទៅដល់នយោបាយការទូតនិងសេដ្ឋកិច្ចបែបចាប់បង្ខំការចុះផ្សាយព័ត៌មានคล้ายๆការវាយប្រហារតាមអ៊ីនធឺណិតឬក៏ការធ្វើសង្គ្រាមមិនផ្ទាល់ដោយជាករណីលូកដៃរបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនហើយនិងការលូកដៃរបស់អ៊ីរ៉ង់នៅក្នុងសង្គ្រាមប្រទេសយេម៉ែនឬក៏ស៊ីរីជាដើមទី5គឺការរីកសាយភាយនៃបច្ចេកវិទ្យាទំនើបដូចជាបញ្ញាសិប្បនិម្មិតនៅគ្រប់ទីកន្លែងជាពិសេសនៅក្នុងវិស័យឯកជនដែលទៅបំផ្លាញផលប្រយោជន៍ហើយនឹងបង្កើតហានិភ័យថ្មីៗសម្រាប់អាមេរិកទី6គឺបញ្ហាថវិកាមិននឹងណោហើយនឹងការកាត់បន្ថយការវិនិយោគទៅលើវិស័យការពារជាតិអាមេរិកក៏ជាឧបសគ្គធំមួយដែលបានបន្តិចបង្អាក់សមត្ថភាពហើយនឹងបច្ចេកវិទ្យាយោធារបស់អាមេរិកនៅប្រមាណទសវត្សរ៍ចុងក្រោយនេះ
អ្នកសរសេររបាយការណ៍បានទម្លាក់កំហុសទៅលើនយោបាយកាត់បន្ថយថវិកាកងទ័ពអាមេរិកដែលចាប់មានចាប់តាំងពីឆ្នាំ2011នៅក្រោមអំណាចដឹកនាំរបស់លោកអូបាម៉ា។នៅពេលលោកដូណាល់ត្រាំត្រូវបានក្រុមអ្នកជំនាញកោតសរសើរដែលបានបង្កើនថវិកាការពារជាតិដល់ទៅ$733,000,000អាមេរិកនៅឆ្នាំ2018គេក៏បានព្រមានផងដែរដល់រដ្ឋបាលរបស់លោកដូណាល់ត្រាំដែលទើបតែបានបញ្ជាឲ្យក្រសួងការពារជាតិអាមេរិកកាត់បន្ថយចំណាយរបស់ខ្លួនឲ្យមកនៅត្រឹមតែ$700,000,000វិញនៅឆ្នាំ2019ឆ្នាំក្រោយនៅក្នុងឯកសារចុះផ្សាយនៅឆ្នាំ2016ស្ដីពីប្រទេសមហាអំណាចយោធាទាំង10នៅក្នុងលោកអ្នកជំនាញបានធ្វើការប្រៀបធៀបទៅលើធនធានកម្លាំងយោធាហើយនិងគ្រឿងសពាវុធដែលនៅក្នុងនោះអាមេរិកជាប់ចំណាត់ថ្នាក់លេខ1បន្ទាប់មករុស្ស៊ីចំណែកអេចិនជាប់ចំណាត់ថ្នាក់ទី3តាមអ្នកជំនាញសត្រូវទាំងឡាយរបស់អាមេរិកដែលរាប់ទាំងរុស្ស៊ីនិងចិនផងនោះបានសិក្សាយុទ្ធសាស្ត្រធ្វើសង្គ្រាមរបស់អាមេរិកចាប់តាំងពីអាមេរិករងការវាយប្រហារភេរវកម្ម11កញ្ញានៅទីក្រុងញូវយ៉ករុស្ស៊ីនិងចិនគឺបានរៀនសូត្រយកគំរូតាមយុទ្ធសាស្ត្រយោធាហើយនឹងជ័យជំនះរបស់អាមេរិកនៅក្នុងការធ្វើសង្គ្រាមនៅប្រទេសអ៊ីរ៉ាក់ហើយនិងអាហ្វហ្គានីស្ថាននៅពេលដែលអាមេរិកកំពុងតែជាប់ដៃប្រឆាំងទៅនឹងក្រុមភេរវនិយមអាមេរិកគឺមិនបានអភិវឌ្ឍសពាវុធថ្មីអ្វីនោះទេជាពិសេសនៅប៉ុន្មានទសវត្សរ៍ចុងក្រោយនេះផ្ទុយទៅវិញប្រទេសគូប្រជែងរបស់អាមេរិកគឺបានត្រៀមរៀបចំខ្លួនធ្វើទំនើបកម្មយុទ្ធសាស្ត្រយោធាចាស់ៗរបស់ខ្លួនផងហើយនឹងផលិតសពាវុធថ្មីជាមួយនឹងបច្ចេកវិទ្យាទំនើបចុងក្រោយផងគឺដើម្បីប្រជែងទៅនឹងអាមេរិកនៅក្នុងជំនាញណាមួយដែលអាមេរិកធ្លាប់តែនាំមុខរហូតមកគេបានលើកយកឧទាហរណ៍ករណីអន្តរាគមន៍យោធារបស់រុស្ស៊ីនៅក្នុងសង្គ្រាមអ៊ុយក្រែនរុស្ស៊ីបានបញ្ចេញប្រើកំភ្លើងធំដ៏ទំនើបដែលអាចចាប់សញ្ញាហើយនឹងបាញ់កំទេចរថក្រោះរបស់ទាហានអ៊ុយក្រែនកំភ្លើងធំរុស្ស៊ីដែលបំពាក់ដោយប្រព័ន្ធការពារដ៏ទំនើបប្រឆាំងទៅនឹងការចាប់សញ្ញារបស់រ៉ាដាអាមេរិកនោះគឺមានសមត្ថភាពផងដែរជួយបិទបាំងវត្តមានរបស់កម្លាំងទ័ពរុស្ស៊ីនៅព្រំដែនជាមួយនឹងប្រទេសអ៊ុយក្រែនគឺមីស៊ីលដ៏លឿនបំផុតប្រព័ន្ធការពារពីការចាប់តាមដានរបស់រ៉ាដាអាមេរិកដែលរុស្ស៊ីបំពាក់ឲ្យសឹងគ្រប់គ្រាប់មីស៊ីលហើយនឹងកំភ្លើងធំរបស់ខ្លួននោះដែលជាគ្រោះថ្នាក់ហើយនឹងជាប្រភពព្រួយបារម្ភរបស់កងទ័ពអាមេរិកនៅក្នុងរបាយការណ៍គេបានលើកឡើងពីសមត្ថកម្មនៃការផ្ទុះសង្គ្រាមចំនួន5ដែលនៅក្នុងនោះអាមេរិកនៅក្នុងស្ថានភាពសពថ្ងៃគឺអាចចាញ់សង្គ្រាមតែម្ដងបើសិនជាត្រូវប្រយុទ្ធជាមួយនឹងចិនឬក៏រុស្ស៊ីគេបានព្យាករណ៍ពីការផ្ទុះសង្គ្រាម2នៅឆ្នាំក្រោយនៅឆ្នាំ2019ដែលអាមេរិកអាចប្រឈមធ្វើសង្គ្រាមនុយក្លេអ៊ែរជាមួយកូរ៉េខាងជើងនិងនៅក្រោយពេលដែលរុស្ស៊ីអាចធ្វើសង្គ្រាមឈ្លានពានទៅលើក្រុមប្រទេសបាល់ទិកទាំង3ដែលនៅជាប់ព្រំដែនរុស្ស៊ីគឺលីទុយានីលេតូនីហើយនិងអេស្តូនីសង្គ្រាមទី3របស់អាមេរិកអាចជាសង្គ្រាមអ៊ីនធឺណិតដែលនឹងផ្ទុះឡើងនៅឆ្នាំ2020ជាមួយនឹងប្រទេសរុស្ស៊ីគឺកាលវេលាដែលអាមេរិកត្រូវរៀបចំការបោះឆ្នោតប្រធានាធិបតីចំណែកនៅឆ្នាំ2022អាមេរិកអាចធ្វើសង្គ្រាមជាមួយចិននៅពេលចិនចាប់ដើមអនុវត្តនយោបាយអនុត្រភាពទៅលើតំបន់សមុទ្រចិនខាងត្បូងជាទីដែលមានចរាចរឆ្លងកាត់ទំនិញពាណិជ្ជកម្មរបស់អាមេរិកប្រមាណ 14%សង្គ្រាមទី5របស់អាមេរិកជាមួយនឹងចិនគឺអាចកើតឡើងសារជាថ្មីនៅឆ្នាំ2024បើសិនជាចិនសម្រេចប្រើកម្លាំងយោធាដើម្បីវាយដណ្ដើមយកកោះតៃវ៉ាន់មកធ្វើជាទឹកដីរបស់ខ្លួនសម្រាប់អ្នកជំនាញលទ្ធភាពទូសង្គ្រាមជាមួយនឹងរុស្ស៊ីនិងចិនគឺអាចកើតមានគ្រប់ពេលវេលាដូច្នេះអាមេរិកគឺមិនត្រូវប្រងើកកន្តើយនោះទេអាមេរិកមិនត្រឹមតែបណ្ដោះបណ្ដាបំពាក់សពាវុធឡើងវិញឲ្យកងទ័ពអាមេរិកហើយនឹងរួមកម្លាំងជាមួយនឹងសម្ព័ន្ធមិត្តដូចជានៅអឺរ៉ុបនិងអាស៊ីនោះទេអាមេរិកគឺត្រូវតែប្រឹងប្រែងខ្លាំងដើម្បីជំរុញការបង្កើតថ្មីហើយនឹងសម្រួចសម្រាំងបច្ចេកវិទ្យាចុងក្រោយដូចជាបញ្ញាសិប្បនិម្មិតបណ្ដាញយុទ្ធសាស្ត្រយោធាចំនួនចុងក្រោយបំផុតដើម្បីបំពាក់ឲ្យកងទ័ពអាមេរិកនៅក្នុងទិសដៅតែមួយគឺធានាឲ្យអាមេរិកនៅតែជាមហាអំណាចយោធានាំមុខគេហើយនឹងឈ្នះគូសត្រូវនៅក្នុងសមរភូមិសង្គ្រាមព័ត៌មានកម្ពុជាព័ត៌មានតំបន់និងអន្តរជាតិបទវិភាគបទសម្ភាសន៍និងបទយោការភូមិសាស្ត្រនយោបាយសុខភាពនិងអនាម័យរៀនភាសាបារាំងប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំងអន្តរជាតិ RFI ទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មានសម្រាប់ថ្ងៃពុធនេះយើងមានការរៀបចំជូនដោយអេងគីមហុងប៉ុន្តែនៅថ្ងៃនេះយើងសូមងាកទៅតាមដានអំពីការចុះផ្សាយនៅតាមគេហទំព័រព័ត៌មានវិញជំនួសឲ្យការតាមដាននៅលើទំព័រសារព័ត៌មានដែលបានបោះពុម្ពព្រោះថាសារព័ត៌មានដែលបានបោះពុម្ពបានឈប់សម្រាកមិនចេញផ្សាយទេរយៈពេល3ថ្ងៃនៃព្រះរាជពិធីបុណ្យអុំទូកនេះអញ្ចឹងយើងតាមដានជាមួយគីមហុងទាំងអស់គ្នាសួស្តីគីមហុង
ចាសួស្តីភារីគីមហុងតើគេហទំព័រណាដែលគីមហុងនឹងលើកយកមកជម្រាបជូនមុនគេដល់លោកអ្នកស្ដាប់ចាគិតត្រឹមការចុះផ្សាយនៅព្រឹកនេះភារីគេហទំព័រ Fresh News ផ្ដល់តម្លៃទៅលើព័ត៌មានអន្តរជាតិគឺឡាវនិងកាត់បន្ថយអ្នកបម្រើការងាររដ្ឋដើម្បីកាត់បន្ថយការចំណាយថវិកាជាតិផ្ទុយពី Fresh News គេហទំព័រថ្មីថ្មី8ម៉ោងគិតត្រឹមការចុះផ្សាយនៅព្រឹកនេះប្រធានបទដែលបន្តលោតនៅទំព័រមុខគឺគ្រាន់តែក្រុមហ៊ុនមួយអាញាធររឹបអូសឱសថនាំចូលខុសច្បាប់ជិត40តោនខ្ញុំសូមលម្អិតលើប្រធានបទនេះបន្តិចភារីថ្លែងនៅក្នុងសន្និសីទកាសែតនៅទីស្តីការក្រសួងមហាផ្ទៃកាលពីម្សិលមិញលោកមីកសុផានាប្រធានគណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយបាននិយាយថាឱសថទាំងនេះត្រូវបានបង្ក្រាបនិងរកអូពីក្រុមហ៊ុន Cambodia Corporation Pharma ដែលបាននាំចូលពីបណ្ដាប្រទេសផ្សេងៗតាមច្រកកំពង់ផែខេត្តព្រះសីហនុកាលពីថ្ងៃទី13វិច្ឆិកាឆ្នាំ2018នេះបើតាមការចុះផ្សាយរបស់គេហទំព័រថ្មីថ្មីភារីមកដល់ចំណុចនេះខ្ញុំសូមរំលឹកបន្តិចថាកាលពីដើមខែសីហាឆ្នាំ2018គណៈកម្មាធិការប្រយុទ្ធប្រឆាំងផលិតផលខ្លាញ់ខ្លាយបានបង្ក្រាបបទល្មើស4ករណីនិងរឹបអូសផលិតផលខ្លាញ់ខ្លាយសរុប88តោនចំណែកគេហទំព័រដើមអំពិលវិញបន្តរក្សានិងឲ្យតម្លៃប្រធានបទមួយដាក់នៅទំព័រមុខគឺលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអះអាងថាកងទ័ពកម្ពុជាដាច់ខាតមិនចូលរួមក្នុងកិច្ចប្រតិបត្តិការយោធាជាមួយប្រទេសណាទាំងអស់ភារីគ្រាន់តែប្រធានបទពាក់ព័ន្ធស្តៀងគ្នានេះដើមអំពិលចុះផ្សាយដល់ទៅ3-4ប្រធានបទឯណោះដាក់នៅទំព័រមុខតែប្រភពទាញចេញពីមន្ត្រីរដ្ឋាភិបាលផ្សេងទៀតគឺអាមេរិកបារម្ភខ្លាចមានមូលដ្ឋានយោធាបរទេសនៅកម្ពុជាខណៈរដ្ឋមន្ត្រីការបរទេសខ្មែរថានេះគ្រាន់តែជាពាក្យចចាមអារ៉ាមផ្សេងពីគេជាប្រភេទអត្ថបទវិភាគ VOD ដាក់ចំណងជើងថាអ្នកជំនាញប្រមាណថាកម្ពុជានឹងខ្លាចជារដ្ឋអាណានិគមរបស់ចិនក្រោយប្រព័ន្ធអនុគ្រោះពន្ធត្រូវបានដកចេញបន្ថែមពីលើការឡើងចំណងជើង VOD បានរំលេចរូបភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកប្រធានាធិបតីស៊ីជីងពីងនៅផ្ទាំងមុខបតាម VOD អ្នកជំនាញគោលនយោបាយបានប្រមានអំពីផលប៉ះពាល់នៃឥទ្ធិពលចិនទៅលើឯករាជ្យភាពរបស់កម្ពុជាបន្ទាប់ពីរដ្ឋាភិបាលកម្ពុជាដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅតែរក្សាជំហររឹងមាំនៅចំពោះមុខការជំរុញរបស់ប្រទេសលោកសេរីឲ្យងាកទៅគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យភារីបើទោះបីជាសារព័ត៌មានបោះពុំឈប់សម្រាកក្នុងឱកាសបុណ្យអុំទូកយ៉ាងណាក៏ដោយយើងបន្តទៅមើលការចុះផ្សាយនៅតាមគេហទំព័រដូចគ្នាគេហទំព័រកសន្តិភាពផ្ទាំងមុខបន្តរក្សាប្រធានបទសន្តិសុខសង្គមគឺករណីមួយបង្ក្រាបគ្រឿងញៀនរកឃើញព្រះសង្ឃស្ថិតនៅក្នុងហេតុការណ៍នោះដែរដែលហេតុការណ៍នេះបានកើតឡើងនៅក្នុងខេត្តកំពង់ចាមតាមការរៀបរាប់របស់គីមហុងប្រធានបទតេតូនទៅនឹងរឿងរ៉ាវនយោបាយនៅតាមគេហទំព័រគេនាំគ្នាចុះផ្សាយបែបណាដែរគ្មានឡើយប្រធានបទស្ដីពីរឿងនយោបាយនេះបើគិតត្រឹមការចុះផ្សាយនៅព្រឹកនេះជំនួសឲ្យរឿងនយោបាយក្នុងស្រុកអាមេរិកជំរុញជាថ្មីឲ្យដោះលែងលោកកឹមសុខានិងផ្សះផ្សាជាតិនៅចំពោះមុខលោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះបើតាមគេហទំព័រ VOD ត្បិតតែ VOD រក្សាប្រធានបទនេះដាក់នៅទំព័រមុខយ៉ាងណាក៏ដោយតែប្រធានបទតាក់ទងទៅនឹងការជំរុញឲ្យមានការដោះលែងលោកកឹមសុខានេះភារីពុំឃើញមានចុះផ្សាយឡើយនៅក្នុងគេហទំព័រឯទៀត10ម៉ោងគិតត្រឹមការចុះផ្សាយនៅព្រឹកនេះបើយើងងាកទៅមើលគេហទំព័រថ្មីថ្មីវិញរដ្ឋមន្ត្រីការពារជាតិថានៅថ្ងៃខាងមុខកម្ពុជានឹងមានលទ្ធភាពទិញឧទ្ធម្ភាគចក្រទំនើបពីរុស្ស៊ីសូមអរគុណអេងគីមហុងសម្រាប់ការអត្ថាធិប្បាយក្នុងនេតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះបន្ថែមពីការស្ដាប់វិទ្យុលោកអ្នកអាចចូលទៅអានឬស្ដាប់ការផ្សាយឡើងវិញកម្មវិធីទាំងស្រុងរបស់វិទ្យុបារាំង AFE នៅក្នុងគេហទំព័រ www.khmae.ofi.fo ឬជាភាសាបារាំង www.khmae.rfi.fr ជីវិតជោគជ័យនៅក្នុងនីតិជីវិតជោគជ័យរបស់វិសុបារាំងអន្តរជាតិនៅថ្ងៃនេះអង្គប៊ុនថនសូមណែនាំលោកអ្នកឲ្យបានស្គាល់ពីប្រវត្តិរបស់លោកឈឹងសង្ហាលោកឈឹងសង្ហាដែលបច្ចុប្បន្នគឺជានាយកសាលារៀន Amazon បន្ទាប់ពីបានប្រែក្លាយជីវិតពីកូនកសិករនិងជាអ្នករត់តុកនៅតាមភោជនីយដ្ឋានក្នុងទីក្រុងភ្នំពេញសូមអញ្ជើញតាមដានស្ដាប់បទសម្ភាសន៍ដូចតទៅលោកឈឹងសង្ហាគឺជាកូនកសិករដែលមានស្រុកកំណើតនៅឃុំស្ពឺស្រុកចំការលើខេត្តកំពង់ចាមលោកបានចាកចេញពីស្រុកកំណើតមកទីក្រុងភ្នំពេញដើម្បីបន្តការសិក្សានៅក្នុងឆ្នាំ1999
ពីឆ្នាំ1999ខ្ញុំពេលដែលខ្ញុំចាក់ចេញមកគឺពេលដែលខ្ញុំចាប់ high school ព្រៀបគឺខ្ញុំមកដល់ទីក្រុងភ្នំពេញគឺមានជីវភាពលំបាកមែនទែនខណៈពេលដែលខ្ញុំមានបងប្អូនរហូតដល់7នាក់ហើយខ្ញុំអត់មានឪពុកទេគាត់ដោយសារគាត់ស្លាប់គាត់ចែកឋានទៅអញ្ចឹងគឺកូនទាំង7នាក់ហ្នឹងគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់ម្ដាយតែម្នាក់គត់បាទខ្ញុំពិតជាទសាលទឹកចិត្តដ៏ល្អមែនទែនតែម្ដាយខ្ញុំគាត់អាចចិញ្ចឹមកូនទាំង7នាក់បានឲ្យបានរស់ហើយបានរៀនទៀតបាទអញ្ចឹងខ្ញុំមានគំនិតមួយខ្ញុំគិតថាគាត់7នាក់ចិញ្ចឹមកូនគាត់ម្នាក់ចិញ្ចឹមកូនដល់7នាក់រស់អញ្ចឹងខ្ញុំមានគំនិតថាខ្ញុំនឹងធ្វើអ្វីមួយដើម្បីសងគុណមកគាត់វិញដើម្បីជួយក្រុមកសាវិញពីកូនកសិករដែលរស់នៅទីជនបទមកដល់ទីក្រុងភ្នំពេញដំបូងយុវជនឆឹងសង្ហាបានទៅស្វែងរកទីស្នាក់អាស្រ័យពីព្រះសង្ឃដែលជាបងប្រុសដែលបួសតាំងពីក្មេងគង់នៅវត្តអណាឡោមឆ្លៀតពេលជាមួយគ្នានោះលោកក៏បានឆ្លៀតរកការងារធ្វើបណ្ដើរនិងរៀនបណ្ដើរផងដើម្បីផ្គត់ផ្គង់ជីវភាពប្រចាំថ្ងៃចឹងខ្ញុំដើរពីផ្សារកដាលវត្តណាឡោមទៅរៀននៅស៊ីសវត្តទៅរៀននៅខាងដូនពេញតែខ្ញុំចេះបានតិចតួចហើយខ្ញុំបានដាក់ពាក្យធ្វើជាអ្នករត់តុកបាទពេលនោះខ្ញុំជាអ្នករត់តុកម្នាក់នៅភោជនីយដ្ឋានអប្សរាបាទជាអ្នករត់តុកហើយក៏មានការតស៊ូបន្តបន្តមកបានក្លាយខ្លួនទៅជាអ្នកជាកាស៊ីជាអ្នកកដុយបាទជាអ្នកកដុយបាទហើយចំណង់ដោយសារតែចំណង់ចំណូលចិត្តដោយសារតែអង់គ្លេសគេហៅថា passion គឺមានតែចំណង់យើងចង់ធ្វើអីបន្តបន្តទៀតនៅវិស័យការអភិវឌ្ឍហើយខ្ញុំបានអភិវឌ្ឍខ្លួនខ្ញុំឲ្យខ្លាយទៅជាគ្រូភាសាអង់គ្លេសបាទជាគ្រូភាសាអង់គ្លេសនៅសាលាល្មមៗសិនបាទហើយខ្ញុំដោយសារចំណង់ខ្ញុំទៀតខ្ញុំចង់ថាតើខ្ញុំអាចធ្វើអីដែលល្អជាងនឹងសម្រាប់ជីវិតរបស់ខ្ញុំដោយសារតែលោកគឺជាកូនកសិករមកពីទីជនបទលោកបានចាប់ផ្ដើមការងារដំបូងនៅក្នុងទីក្រុងភ្នំពេញគឺជាអ្នករត់តុកនៅតាមហាងនិងខ្លាយជាអ្នកគិតលុយនៅតាមភោជនីយដ្ឋានមុនពេលដែលលោកបានធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសនៅឆ្នាំ2004បន្តមកទៀតលោកក៏បានក្លាយជាប្រធានបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំនៃសាលាបែលតុននៅក្នុងឆ្នាំ2005ហើយបន្តមកទៀតនៅឆ្នាំ2006លោកក៏បានក្លាយជានាយកសាខានៃសាលាញូតុនធីឡៃអញ្ចឹងក៏ពេលនោះទៀតខ្ញុំក៏បានដាក់ពាក្យធ្វើជានាយកសាខាសាលារៀនញូតុនធីឡៃបាទកាលនោះបាទដោយសារគេឃើញខ្ញុំមានការខិតខំប្រឹងប្រែងខ្ញុំយើងឆ្នើមខ្ញុំប្រវេសរវៃខ្ញុំស្ម័គ្រនឹងការងារអញ្ចឹងខ្ញុំក៏ត្រូវបានគេតែងតាំងជានាយកសាខាបាទជានាយកសាខាហើយខ្ញុំធ្វើការរយៈពេលច្រើនឆ្នាំមកទៀតខ្ញុំក៏បានអភិវឌ្ឍខ្លួនខ្ញុំខ្លាយទៅជានាយកសាលារៀនសវណ្ណភូមិបាទរហូតដល់ឆ្នាំ2017ហើយពេលនោះខ្ញុំគិតថាតើជីវិតខ្ញុំនៅតែប៉ុណ្្នឹងឬក៏ខ្ញុំថាបន្តទៀតអញ្ចឹងខ្ញុំមានគំនិតជាសហគ្រិនមួយមានន័យថាខ្ញុំត្រូវតែគិតទៅរកការធ្វើអ្វីដោយខ្លួនឯងមានន័យថាយើងមាន3ដំណាក់ការដែលយើងនិយាយថាទី1គេហៅថា work to learn បាទទី2 work for money ទី3គឺ money work for uswork to learning មានន័យថាយើងធ្វើការដើម្បីរៀនទទួលបានបទពិសោធន៍ហើយទី2 work for money នឹងមានន័យថាយើងមានបទពិសោធន៍ពេញលេញហើយយើងត្រូវការលុយយើងត្រូវការលុយបាទយើងត្រូវការលុយយើងមានសមត្ថភាពពេញលេញហើយហើយដល់ពេលទី3នោះគឺយើង money work for us មានន័យថាយើងប្រើលុយដើម្បីវិនិយោគអញ្ចឹងប្រាក់ដែលយើងសន្សំបានប្រមាណយើងធ្វើការវិនិយោគយើងជំនាញផ្នែកអប់រំយើងត្រូវតែធ្វើការងារផ្នែកអប់រំរហូតដល់ខ្ញុំបង្កើតសាលារៀន Amazon មួយនេះទៅតែ7ខែប៉ុណ្ណេះប៉ុន្តែយើងទទួលបានលទ្ធផលទុកចិត្តច្រើនមានសិស្សរហូតដល់ជាង400នាក់នោះលោកមានការសម័យយ៉ាងម៉េចបានជាហ៊ានបោះបង់ទូនាទីជានាយកសាលាមួយដែលគេដឹងថាមានប្រាក់ខែហ្នឹងខ្ពស់គួរសមហើយហើយបន្តទៅបង្កើតសាលារៀនមួយទៀតដែលនៅក្នុងលក្ខណៈបច្ចុប្បន្នគឺសាលារៀនមានលក្ខណៈប្រកួតប្រជែងខ្លាំងបាទអរគុណបាទសម្រាប់សំណួរនេះគឺជាសំណួរដ៏ល្អបាទជាសំណួរដ៏ល្អមែនទែនអញ្ចឹងកាលណានៅនាយកសាលាគឺយើងទទួលបាននៅប្រាក់ខែគួរសមយើងអាចរស់បានហើយគឺមិននេះទេប៉ុន្តែដោយសារតែដូចខ្ញុំបានបញ្ជាក់ខាងដើមដោយសារតែ passion ដោយសារតែចំណង់របស់ខ្ញុំខ្ញុំកាលដែលខ្ញុំធ្វើសាលានេះខ្ញុំមានគោលដៅ3គោលដៅទី1គឺខ្ញុំចង់បង្កើននៅជីវភាពរបស់ខ្ញុំផ្ទាល់តែម្ដងបាទខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានអ្វីយើងអាចមានជីវភាពល្អធូរធារជាងនេះបាទគោលបំណងទី2គឺខ្ញុំអាចរួមចំណែកជួយទៅដល់កូនខ្មែរយើងបាទអញ្ចឹងនៅពេលដែលខ្ញុំបង្កើតសាលាខ្ញុំជួយកូនខ្មែរគាត់យើងជួយវាមិនយើងជួយតាមរយៈការយើងផ្ដល់ការងារឲ្យប្រជាជនកម្ពុជាបាទទី2ទី3ទៀតគឺខ្ញុំផ្ដល់ការអប់រំដល់ល្អត្រឹមត្រូវទៅដល់ក្មេងៗបាទក្មេងៗដែលគាត់ទទួលហ្នឹងអញ្ចឹងសាលាពីមុនច្រើនហើយប៉ុន្តែយើងមកធ្វើសាលានេះយើងផ្ដល់ការអប់រំឲ្យល្អប្រសើរជាងមុនទៀតនៅក្នុងសាលារៀនរបស់ខ្ញុំមិនត្រឹមតែការផ្ដល់ការអប់រំប៉ុណ្ណឹងទេផ្ដល់ចំណេះដឹងប៉ុណ្ណឹងទេយើងមានកម្មវិធីយើងមានថ្នាក់បណ្ដុះសិលធម៌ដល់សិស្សឲ្យគាត់ចេះសុភាពចេះគោរពមានអត្តចរិតល្អយើងអញ្ជើញប្រសង់និមន្តប្រសង់ទៅចូលរួមដើម្បីធ្វើការណែនាំឲ្យគាត់មានភាពល្អប្រសើរការឈានជើងទទួលបានភាពជោគជ័យជាបន្តបន្ទាប់របស់លោកឆាំងសង្ហាមកដល់សប្តាហ៍ថ្ងៃដែលប្រៀបដូចជាការឡើងចម្ដៅពីកម្មទី1រហូតដល់កម្មខ្ពស់បែបនេះគឺមិនមែនជាការចៃដន្យនោះទេ
តែវាជាការតស៊ូអត់ធ្មត់ជាពិសេសគឺអត្តចរិតតែម្ដងពីមុនគេនិយាយថាមនុស្សឲ្យតែមានចំណេះដឹងមានជំនាញមានបទពិសោធន៍គឺជារឿងចាស់ហើយមិនបាច់ធ្វើអីទៀតទេប៉ុន្តែឥឡូវគឺអត្តចរិតគេគេប្រើពាក្យថា attitude first បាទមានន័យថាអត្តចរិតគឺលេខ1សំខាន់ណាស់អញ្ចឹងគេឲ្យអត្តចរិតបាទអត្តចរិតពិតជាសំខាន់ណាស់អញ្ចឹងមានចំណេះហើយមានជំនាញហើយមានសមត្ថភាពហើយត្រូវតែមានអត្តចរិតល្អបាទផ្ទុយទៅវិញមកមានអា3នឹងហើយតែយើងអន់អត្តចរិតគឺគេអត់យកយើងធ្វើការហើយយើងទៅប្រស័យតាក់ទងគេក៏អត់បានជោគជ័យល្អដែរចំណុចទី4បាទសំទោសបាទចំណុចទី5គឺការកសាង credit ការកសាងគេឈ្មោះរបស់យើងបាទអញ្ចឹងការកសាងគេឈ្មោះឲ្យល្អពិតជាសំខាន់ណាស់បាទការដែលខ្ញុំនៅសាលារៀនសុវណ្ណភូមិខ្ញុំតែងតែធ្វើរឿងល្អច្រើនទោះបីខ្ញុំទៅទស្សនកិច្ចសិក្សាខ្ញុំមិនដែលទៅដើរលេងទេជាមួយកូនសិស្សជាមួយបុគ្គលិកមួយគ្រូខ្ញុំខ្ញុំតែងតែមានអំណោយតែងតែមានសម្ភារៈតែងតែមានលុយកាក់តិចតួចឲ្យទៅចែកអំណោយដល់ក្មេងកំព្រាពេលដែលគណៈពេលដែលយើងទៅដើរលេងសប្បាយហើយយើងបានចែកគាត់ទៀតនេះជាការងារសង្គមដែលខ្ញុំបានធ្វើដែរបើតាមលោកឆាងសង្ហាការគិតវិជ្ជមានគឺជាផ្នែកសំខាន់មួយដែលជួយឲ្យជីវិតយើងទទួលបានជោគជ័យហើយការលើកទឹកចិត្តខ្លួនឯងក៏ជារឿងចាំបាច់សំខាន់មួយទៀតដោយមិនត្រូវរងចាំឲ្យអ្នកដទៃមកលើកទឹកចិត្តយើងនោះទេខ្ញុំតែងតែគិតវិជ្ជមានគឺ 90% ខ្ញុំទុកតែ 10% ទេសម្រាប់ការគិតអវិជ្ជមានអញ្ចឹងរឿងទាំងឡាយគឺខ្ញុំគិតតែរឿងវិជ្ជមានថាខ្ញុំអាចធ្វើបានពេលដែលខ្ញុំមានឱកាសខ្ញុំនឹងធ្វើវាបាទអញ្ចឹងគឺពេលនេះគឺបញ្ហាជាឱកាសរបស់យើងវិញកន្លែងដែលគេថាធ្វើមិនល្អយើងយកបញ្ហារបស់គេមកធ្វើជាឱកាសរបស់យើងវិញនេះជាចំណុចសំខាន់ដែលយើងត្រូវរៀនគិតវិជ្ជមានដូចជាពាក្យស្លោកមួយគេនិយាយថាគ្រាន់តែការគិតវិជ្ជមានគឺជាផ្នែកមួយនៃភាពជោគជ័យបាទហើយទៅយើងវិញយើងគិតអវិជ្ជមានយើងអត់ធ្វើទេយើងអត់ចាប់បានធ្វើទេគឺអត់ start ដាច់ខាតដំណងបាទអញ្ចឹងអ្វីអ្វីគឺវាអាស្រ័យទៅលើការគិតរបស់យើងឯងបាទជោគជ័យឬមិនជោគជ័យគឺវាអាស្រ័យទៅលើការគិតរបស់យើងប៉ុណ្ណោះបាទចូលដល់ចំណុចទី7នេះគឺខ្ញុំបានដល់ថ្ងៃនេះគឺខ្ញុំជំរុញឲ្យមានភាពជាម្ចាស់ការខ្លួនឯងខ្លាំងណាស់ភាពជាម្ចាស់ការនឹងការលើកទឹកចិត្តខ្លួនឯងបុគ្គលមួយចំនួនគឺគាត់ចូលចិត្តឲ្យគេលើកទឹកចិត្តគាត់ប៉ុន្តែគាត់អត់ចូលចិត្តលើកទឹកចិត្តខ្លួនឯងទេចឹងនៅពេលដែលយើងរៀបចំផែនការគោលដៅនៅពេលដែលយើងគេឈប់លើកទឹកចិត្តយើងគឺយើងនឹងទទួលនៅភាពបរាជ័យហើយតែបើយើងលើកទឹកចិត្តខ្លួនឯងទោះបីជាគ្មានអ្នកលើកទឹកចិត្តក៏ដោយទឹកចិត្តក៏ដោយក៏យើងនៅតែបន្តគោលដៅរបស់យើងទៅមុខលោកមានប្រសាសន៍បាញ់មិញថាលោកតែងតែលើកទឹកចិត្តខ្លួនឯងមិនចាំបាច់ឲ្យអ្នកដទៃលើកទឹកចិត្តទេអញ្ចឹងមានថាការជោគជ័យរបស់លោកមកដល់ពេលនេះគឺដោយសារតែកត្តាខ្លួនឯងផ្ទាល់ឬក៏មានអ្នកណានៅពីក្រោយជំរុញលើកទឹកចិត្តបាទហើយខ្ញុំគិតថា 90% គឺជាកត្តាផ្ទាល់ខ្លួនរបស់ខ្ញុំតែម្ដងបាទមានតែ 10% ទេដែលមានបងប្អូនដែលគាត់គិតថាធ្វើអញ្ចេះល្អធ្វើអញ្ចេះល្អហើយខ្ញុំយកគំនិតរបស់គាត់ហ្នឹងយកមកពិចារណាដែរប៉ុន្តែកត្តាដែលធំបំផុតគឺលើកទឹកចិត្តខ្លួនឯងទោះបីរឿងឯមានរឿងអីក៏ដោយគឺយើងត្រូវតែលើកទឹកចិត្តខ្លួនឯងទើបมันអាចធ្វើឲ្យយើងនឹងអនុផែនការនឹងគោលដៅរបស់យើងបានតែតាមមើលប្រវត្តិនិងបទពិសោធន៍របស់លោកគឺលោកប្រៀបដូចជាការឡើងកាំជណ្ដើរទួនទីពីកាំជាន់ទី1ទី2រហូតដល់ជាន់ខ្ពស់ជាបន្តបន្ទាប់តាមរយៈទួនទីចាក់ចេញពីអ្នករត់តុកមកជាគ្រូភាសាអង់គ្លេសជាប្រធានមជ្ឈមណ្ឌលបណ្ដុះបណ្ដាលភាពជាអ្នកដឹកនាំនៃសាលាបាល់ទាត់អន្តរជាតិហើយបន្ទាប់មកជានាយកសាខាសាលាយុវជនទីឡាយជានាយកសាលារៀនសវណ្ណភូមិហើយបច្ចុប្បន្នជានាយកសាលារៀនអាមេសូនមានន័យថាលោកទួនទីហាក់ដូចជាប្រៀបនឹងកាំជណ្ដើរពីក្រោមឡើងលើមានន័យថាលោកមិនថយចុះតើនៅក្នុងទំនឹងគ្នានឹងលោកធ្លាប់ជួបបញ្ហាបរាជ័យដែរទេបាទតាមពិតទៅបើយើងនិយាយពីរឿងភាពជោគជ័យនៅពីក្រោយនៃភាពជោគជ័យគឺមានបរាជ័យច្រើនណាស់ហើយក៏មានរឿងអាម៉ាស់ច្រើនដែរបាទសូមនិយាយតែស្មោះអញ្ចឹងបាទអញ្ចឹងភាពបរាជ័យគឺមានច្រើនមានច្រើននៅពីក្រោយនៃភាពជោគជ័យដូចថាខ្ញុំចាប់ដើមមកធ្វើជាអ្នករត់តុកដំបូងបំផុតនោះខ្ញុំអត់តន់ចេះអង់គ្លេសទេខ្ញុំអត់ចេះអង់គ្លេសទេគឺអង់គ្លេសបេះបើបាទអញ្ចឹងគឺបរទេសមានបារាំងមានអង់គ្លេសបាទអញ្ចឹងនៅពេលនោះគឺធម្មតាគាត់ចង្អល់មកគឺគាត់ order មកថាម្ហូបនឹងឯងប៉ុន្តែគាត់និយាយថែមគាត់និយាយបន្ថែមមកទីត្រូវថែមនេះត្រូវថែមនេះត្រូវថែមនេះតែខ្ញុំស្ដាប់ប្រកបរបានឯងចឹងនៅពេលដែលគាត់កំងម្ហូបមកដល់ពេលកំងម្ហូបចេញខ្ញុំយកទៅភ្ញៀវអត់យកភ្ញៀវអត់យកអញ្ចឹងថៅកែគាត់កាន់ចានមកទៅដល់ចានម៉ៃបោកចានពុះបោកផាំងតែម្ដងបើនិយាយត្រង់ទៅប្រកាសនោះប្រាក់ខែ40ដុល្លារច្រើនណាស់នៅឆ្នាំ1999គឺច្រើនមែនតើហើយគាត់កាត់ម្ដងមួយចានគឺ15ដុល្លារទៅ20ដុល្លារស្ទើរតែអស់ប្រាក់បាទស្ទើរតែអស់ប្រាក់ខែតាទៅហើយនេះគឺជាភាពបរាជ័យរបស់ខ្ញុំខ្ញុំគិតថាប៉ុន្តែអាភាពបរាជ័យនឹងវាធ្វើឲ្យខ្ញុំគេតហឺតមានន័យថាទទួលការឈឺចាប់ថាគេធ្វើអញ្ចឹងមានន័យថាខ្ញុំត្រូវតែយកការឈឺចាប់នោះឲ្យទៅជាភាពជោគជ័យវិញខ្ញុំត្រូវតែខិតខំប្រឹងប្រែងរៀនភាសាអង់គ្លេសខ្លាំងខ្ញុំទៅរៀនខ្ញុំរហូតដល់ខ្ញុំសម្រេចគោលដៅថាទិសដៅរបស់ខ្ញុំគេកំងមកហូបលែងខុសហើយ
ពេលខ្ញុំបានទទួលការសរសើរអីបន្តបន្តហើយខ្ញុំក៏បានទៅបានតែងតាំងជាអ្នកកលុយនៅក្នុងភូមិរ៉េស្តូរ៉ង់តែម្ដងបាទមកដល់ពេលនេះលោកខ្លាយជានាយកសាលា Amazon ហើយជាសាលាផ្ទាល់ខ្លួនទៅទៀតបន្ទាប់ពីលោកលាឈប់ពីនាយកសាលារៀនសវណ្ណភូមិតើតើមហិច្ឆតារបស់លោកទៅថ្ងៃអនាគតនឹងចង់ប្រែខ្លាយទៅជាអ្វីទៀតបាទមហិច្ឆតារបស់ខ្ញុំគឺមិនមានប៉ុណ្ណឹងទេប៉ុន្តែមហិច្ឆតាអ្នកខ្លះមានតែមហិច្ឆតាប៉ុន្តែមិនមានកោដៅបាទគឺត្រូវតែមហិច្ឆតាហើយក្តីសបិនយើងធំហើយយើងត្រូវតែមានកោដៅជាមួយនឹងមហិច្ឆតានឹងទៀតយើងបើបែរចំទៅមហិច្ឆតាគឺការចង់បានហើយបន្តបន្តទៀតប៉ុន្តែការចង់បានរបស់យើងតែយើងមានកោដៅច្បាស់លាស់អត់អញ្ចឹងនៅក្នុងនេះឥឡូវខ្ញុំបង្កើតបានមួយអញ្ចឹងមហិច្ឆតារបស់ខ្ញុំដែលខ្ញុំតែងតែនិយាយនៅក្នុងក្រុមរបស់ខ្ញុំខ្ញុំមិនមានតែម្នាក់យើងមាន shareholder ហូតដល់3នាក់ឯណោះបាទដែលគាត់មានជំនាញផ្នែកសាលាដូចគ្នាអញ្ចឹងមាននាយករងម្នាក់ទៀតមាននាយិកាម្នាក់ទៀតអញ្ចឹងគឺយើងត្រូវតែមានចក្ខុវិស័យនិងមានបេសកកម្មដូចគ្នាអញ្ចឹងចក្ខុវិស័យនិងបេសកកម្មរបស់យើងយើងចង់ឲ្យសាលាយើងមានគុណភាពយើងចង់ឲ្យគេទទួលបាននៅការសិក្សាអប់រំដល់ទទួលឲ្យដល់ត្រឹមត្រូវយើងចង់ឲ្យកូនសិស្សនិងបុគ្គលិកគាត់មានសុខភាពល្អហើយយើងចង់ឲ្យសង្គមនឹងទទួលថាសាលារបស់ខ្ញុំជាសាលាមួយដែលមានគុណភាពល្អប្រសើរនេះជាចក្ខុវិស័យនិងជាបេសកកម្មរបស់សាលារបស់ខ្ញុំអញ្ចឹងឆ្នាំ2019ខ្ញុំនឹងក្រុងបន្តទៅមួយទៀតបាទបង្កើតសាខាបាទបង្កើតសាខាមួយទៀតហើយចិត្តរបស់ខ្ញុំហ្នឹងគឺចាប់ពី5ទៅ10ជាចុងក្រោយលោកមានមតិឬក៏ជាអនុសាសន៍អីផ្ដាំផ្ញើទៅកាន់យុវជនមួយចំនួនដែលគាត់ធ្លាប់តែបាក់ទឹកចិត្តឬក៏គាត់ជាកូនកសិករក្រីក្រមកពីទីជនបទដែលពិបាកនៅក្នុងការប្រកួតប្រជែងជាមួយនឹងកូនអ្នកមានឬមួយក៏ពិបាកនៅក្នុងការស្វែងរកសាលាសិក្សានៅក្នុងទីក្រុងភ្នំពេញហើយធ្វើឲ្យគាត់បាក់ទឹកចិត្តបោះបង់ចោលធ្វើឲ្យគាត់បរាជ័យហ្នឹងបាទទី1គឺខ្ញុំសូមថាយុវជនទាំងអស់ទៅប្រកំឡុងពេលដែលចូលនៅសាកលវិទ្យាល័យហ្នឹងសូមយុវជនទាំងអស់ហ្នឹងគួរតែមានការងារមួយសម្រាប់ខ្លួនឯងអញ្ចឹងមានន័យថាការងារនេះគឺពិតជាសំខាន់ណាស់នៅពេលដែលយើងរៀនបណ្ដាលយើងចាប់តាមធ្វើការបណ្ដាលគឺយើងទទួលបានបទពិសោធន៍ពេលយើងរៀនចប់យើងមានបទពិសោធន៍គ្រប់គ្រាន់យើងអាចចាប់ទៅរកក្រុមហ៊ុនធំៗប្រាក់ខែច្រើនឬក៏បងអូនគិតថាអត់ចង់ធ្វើការទេប៉ុន្តែចង់រកស៊ីគំនិតជាសហគ្រិនអញ្ចឹងបងអូនត្រូវតែចាំបាច់ត្រូវតែឆ្លងកាត់ធ្វើការឲ្យគេសិនបើសិនបងអូនគិតថាអូចង់ធ្វើសហគ្រិនចង់បើក business ខ្លួនឯងតែបងអូនក្នុងគណៈពេលដែលបងអូនគ្មានបទពិសោធន៍សោះអញ្ចឹងបងអូននឹងទទួលបាននូវវត្តិសេរីនៃការស្ដាយក្រោយនៃការផាត់បងដល់ច្រើនបំផុតអញ្ចឹងបងអូនត្រូវតែឆ្លងកាត់គឺកន្លែងការងារសិនឲ្យបានបទពិសោធន៍ការគ្រប់គ្រងរយៈពេល2ទៅ3ឆ្នាំនេះសិនទៅហើយចាំយើងចេញទៅបើកការរកស៊ីវាជារឿងដែលល្អបំផុតលោកអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិ RFE ការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងនៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយយើងខ្ញុំទាំងអស់គ្នាសូមថ្លែងអំណរគុណចំពោះភក្ដីភាពនៃការតាមដានស្ដាប់របស់លោកលោកស្រីនិងកញ្ញាខ្ញុំសូមអរគុណផងដែរដល់វិសាលដែលបានជួយសម្របសម្រួលផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំសួងសុខភារីរួមនឹងសហការីទាំងអស់សូមជម្រាបលាយើងអើយកុំនៅដំអំសោះឡើយកុំកន់តើយនាំគ្នាទៅភ្នំពេញដំអំទូកឆ្នាំនិងចាប់ពីទងទូមនិញកំសាន្តទីក្រុងភ្នំពេញរួចវិលវិញដើម្បីប្រមូលផលស្រូវផ្លូវមួយឆ្នាំមួយរដូវយើងត្រូវទៅអបអរថ្ងៃបុណ្យអុំទូកភ្នំពេញឥឡូវស្អាតណាស់ប្រែផ្លាស់ផ្លែច្រើនកុកគុកយើងទៅលេងបុណ្យអុំទូកមានជ័យជួបគឺជាព្រះរាជពិធីទៅភ្នំពេញមុនអំទូកឆ្នាំនិងចាប់ពីទងទូមនិញលោកលោកស្រីអ្នកនាងកញ្ញាតទៅនេះសូមអញ្ជើញស្ដាប់ព័ត៌មានជាភាសាបារាំង
d'écouter Radio France Internationale. Il est 2h à Paris, 5h30 du matin à Kaboul. Charlotte Lalanne. La capitale afghane de nouveau frappée par un attentat suicide. Le bilan, encore provisoire, fait état de 50 morts et 72 blessés. Ce nouveau revers pour Donald Trump, la justice fédérale suspend son décret visant à limiter le droit d'asile sur le sol américain. Gouverné sans président de la République, le casse-tête au Gabon depuis l'hospitalisation d'Ali Bongo et l'inquiétude face à la modification de la Constitution. L'Union africaine veut envoyer une mission, les autorités gabonaises y sont prêtes, dit-on à Libreville. Et puis la grogne sociale en France, la mobilisation des gilets jaunes s'envenime, tension notamment sur l'île de la Réunion. Par ailleurs, les infirmiers ont également manifesté ce mardi. Le scénario est tristement connu à Kaboul, la capitale afghane, une nouvelle fois endeuillée par un attentat suicide ce mardi. On compte au moins 50 morts et 72 blessés. L'attaque compte parmi les plus meurtrières de l'année. Elle visait un rassemblement religieux, Stéphanie Schuller. La journée de ce mardi était fériée en Afghanistan pour célébrer la naissance du prophète Mahomet.